បាទនាល្ងាចនេះប្រកាសណាខ្ញុំបាទនឹងសូមលើកយកបទសន្ទនាធម៌ជាមួយលោកគ្រូធម្មាចារ្យបុត្រសវងស្ដីពីសុបិនរបស់ព្រះរាជាបសន្តិកុសលពីមុនលោកគ្រូបានបកស្រាយដល់សុបិនទី12ហើយនាវេលាល្ងាចនេះខ្ញុំនឹងសូមសួរលោកគ្រូពីសុបិនចាប់ពីទី13និង14តទៅទៀតបាទសូមជម្រាបសួរលោកគ្រូបាទបាទសាធុសាធុទេបាទអញ្ចឹងនៅក្នុងសុបិនរបស់ព្រះរាជាព្រះបាទបសន្ទិកុសលទី13នេះថ្មអណ្ដែតអញ្ចឹងលោកគ្រូបាទថ្មអណ្ដែតបាទតើថ្មនោះអណ្ដែតយ៉ាងម៉េចទៅវិញដែរលោកគ្រូព្រោះថាថ្មវាមិនដែរអណ្ដែតសោះបាទនេះក៏ជាការចម្លែកនៃការយល់សប្តិរបស់ព្រះរាជាគឺឃើញថ្មតាន់ណាទេណាបាទធំណាប្រមាណប៉ុនណាកំពូលផ្ទះបាទធំណាហើយមកអណ្ដែតទឹកដូចជាទូកដែលអត់មានដាក់មនុស្សសោះអញ្ចឹងអណ្ដែតលើទឹកណាទេណានេះគឺថាវាផ្ទុយគ្នាវាផ្ទុយគ្នាអំពីឃ្លោកទុំនោះវាទៅជាលិចហើយថ្មតាន់នោះវាទៅជាអណ្ដែតលើទឹកទៅវិញអញ្ចឹងណាទេណាបាទបាទចំពោះសុបិននេះតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់កាត់នឹងព្យាករយ៉ាងម៉េចដែរទៅទៀតព្រះតមានវិភាព្រះអង្គទ្រង់ប្រាសសម្ដែងដូចគ្នានឹងសម័យដែលថាឃ្លោកធំឃ្លោកទុំលិចអញ្ចឹងណាហើយក្នុងសម័យនឹងឯងគ្រាន់តែថាជាការនៃបញ្ជាក់ថែមតទៅទៀតព្រោះក្នុងការដែលឃ្លោកទុំលិចនឹងដោយសេចក្តីថាការដែលពលពីរបស់ភិក្ខុដែលខ្មាស់បាបខ្លាចបាបនឹងវាលិចចុះមិនអាចនឹងងើបបណ្ដែតឡើងពលគឺគេមិនកាន់តាមមិនលើកយកធ្វើជាក្រិតក្រមដើម្បីថានឹងគោរពបរិបត្តិតាមមិនស្ដាប់ពាក្យរបស់ភិក្ខុដែលមានសើគួរជាទីស្រឡាញ់ទេអញ្ចឹងណាដូច្នេះវាទៅជាថ្មអណ្ដែតទៅវិញដោយថាក្នុងសម័យដែលមានការអន្តររធានទៅនៅការប្រព្រឹត្តបរិបត្តិតាមធម៌របស់ព្រះរាមាវិភាគហ្នឹងប៉ុន្តែនៅមានភិក្ខុដែរទេណាបាទគេលើកយកពាក្យសម្ដីរបស់ភិក្ខុដែលជាអឡាជីដែលមិនខ្មាស់បាបទេណាជាភិក្ខុទ្រុសិលហ្នឹងឲ្យមានការប្រព្រឹត្តទៅយ៉ាងណាពាក្យសម្ដីហ្នឹងគឺថាប្រព្រឹត្តតាមទាំងអស់ពាក្យសម្ដីរបស់ភិក្ខុអឡាជីដែលលើកឡើងទោះជានិយាយខុសធัวខុសវិន័យអីក៏ដោយគឺថាគេយកជាច្បាប់ជាក្រឹតជាក្រមធ្វើតាមទាំងអស់គឺថាវាអណ្ដែតឡើងវាផុសឡើងណាទេណាពាក្យដែលមិនមែនជាវិន័យហ្នឹងក៏គេទទួលថាជាវិន័យទៅពាក្យដែលមិនមែនជាធម៌ហ្នឹងក៏គេលើកឡើងធ្វើជាធម៌អញ្ចឹងទៅវាអណ្ដែតអញ្ចឹងទាំងអស់ហើយផ្នែកខាងផ្លូវលោកហ្នឹងក៏មានន័យដូចគ្នាអញ្ចឹងដែររឿងហ្នឹងវាផ្លាស់ប្ដូរអស់ហើយសង្សារវដ្តនេះវាមានការប្រព្រឹត្តទៅប្រកបទៅដោយលោភៈទោសៈមោហៈពុះបញ្ចូលក៏ក្រឹកក៏ក្រែងទេណាខ្មោចប្រចាំវត្តដាក់នឹងវាចូលសន្ធិដ្ឋនៅគ្រប់មនុស្សម្នាទាំងអស់សូម្បីតែបុះហើយនឹងក៏ដោយក៏ខ្មោចនឹងមិនខ្លាចដែរខ្មោចកិលេសណាទេណាអញ្ចឹងវាមានកម្លាំងខ្លាំងខ្លាណាស់គូឲ្យយើងមានសេចក្តីសង្វេគតស្លុតនឹងសង្សារវដ្តដែលពោពេញទៅដោយឧបទ្រពចង្រៃដែលវាមានអវិជ្ជាដែលវាមានកិលេសឧបកិលេសច្រើនសពគ្រប់ហើយនាំមកនៅសេចក្តីទុក្ខលំបាកសេចក្តីកង្វល់ដោយសពគ្រប់អញ្ចឹងទេណាសូមលោកបងបានជ្រាបទេសាធុជាមួយគ្នានឹងរឿងសុបិនទី13នេះដែរខ្ញុំសូមសួរលោកគ្រូថាតើហេតុដូចម្តេចបានជាក្នុងព្រះធម៌មានសម្ដែងថាសមុទ្រសង្សារបាទគឺសង្សារវដ្តនេះជាសមុទ្រមានន័យប្រៀបធៀបដូចម្តេចដែរតើលោកគ្រូសូមលោកគ្រូមេត្តាជួយបញ្ជាក់ផងទៀតបាទសូមអនុមោទនាទេណាចំពោះន័យនេះมันខុសគ្នាទេដោយការប្រៀបធៀប
ព្រោះវាធំធេងណាស់ដោយសមុទ្រយើងបានជ្រាបហើយវឹងល្វើយតែដោយទឹកណាទេណាមិនអាចថានឹងរាប់បានមានប៉ុន្មានតំណក់អីទេគឺច្រើនណាស់យ៉ាងណាមិញសង្សារវដ្តដែលមានទីបំផុតខាងដើមមិនប្រកាសនេះវាច្រើនទៅដោយខន្ធធាតុអយតនៈដែលវាមានការកើតស្លាប់កើតស្លាប់ក្នុងអត្តភាពមួយហើយអត្តភាពមួយទៀតមិនអាចដឹងទីបំផុតខាងដើមអញ្ចឹងដូច្នេះគឺថាសង្សារវដ្តដែលមានការប្រព្រឹត្តទៅដោយការកើតស្លាប់ស្លាប់កើតយ៉ាងនេះគឺឈ្មោះថាជាមហាសមុទ្រគឺជាសង្សារវដ្តណាទេណាសមុទ្រសង្សារៈហ្នឹងគឺដោយសេចក្តីថាជាសមុទ្រខណ្ឌសមុទ្រអយតនៈសមុទ្រធាតុដែលមានការប្រព្រឹត្តកន្លងទៅហើយយ៉ាងណាក៏ដូចជាកាលជាអនាគតដែរឲ្យតែនៅមានហេតុបច្ច័យនាំមកនៅជាតិកំណើតគឺថាសត្វតែនៅក្នុងសមុទ្រសង្សារនេះទាំងអស់អញ្ចឹងទេណានេះគឺថាវាមិនមែនជាសមុទ្រទឹកទេអានេះវាជាសមុទ្រខណ្ឌសមុទ្រខណ្ឌសមុទ្រធាតុសមុទ្រអយតនៈដែលយើងម្នាក់ម្នាក់ហ្នឹងទេណាយើងម្នាក់ម្នាក់ហ្នឹងដែលសន្មតថាយើងម្នាក់ម្នាក់ត្រាច់រង្គាត់ក្នុងសង្សារវដ្តរហូតមកដល់សពថ្ងៃនេះគឺគំនួខណ្ឌនឹងច្រើនណាស់គឺជាសមុទ្រនឹងតែម្ដងបើនិយាយអំពីក្នុងអត្តភាពមួយប្រៀបបានទៅនឹងទឹកសមុទ្រមួយតំណក់ក្នុងអត្តភាពមួយដែលមានខណ្ឌ5ហ្នឹងទេណាប្រៀបបានទៅនឹងទឹកសមុទ្រមួយតំណក់ហ្នឹងគឺវាត្រូវតែច្រើនជាងមហាសមុទ្រនឹងទៅទៀតអញ្ចឹងអញ្ចឹងសូមលោកអងបានជ្រាបអំពីសមុទ្រសង្សារនេះហ្នឹងអញ្ចឹងទេណាហើយវាពោពេញទៅដោយសេចក្តីទុក្ខមានប្រការផ្សេងៗណាសមុទ្រសង្សារនេះដោយជាតិទុក្ខជារាទុក្ខជាធិទុក្ខមរណៈទុក្ខស្នាសោកៈទុក្ខអីចឹងណាណានៅក្នុងទុក្ខអរិយសច្ចៈដែលព្រះរាមានុភាពប្រងទួងតាសម្ដែងហើយនឹងទុក្ខច្រើនណាស់គុណម្ចាស់យត្តញោមពុទ្ធបរិស័ទនឹងក៏បីនឹងបានជ្រាបហើយព្រះនិព្វានទៅមិនមានសេចក្តីទុក្ខទាំងឡាយផ្សេងៗទាំងអស់នេះជាបរមសុខជាបរមសុខតែម្យ៉ាងទេណាបាទសូមលោកបងបានជ្រាបសាធុបាទខ្ញុំសូមសួរនៅបញ្ហាមួយទៀតចំពោះលោកគ្រូអំពីចិត្តអាណិតក្នុងការដែលបានឃើញមនុស្សឬក៏សត្វទាំងឡាយត្រូវគេធ្វើទរណកម្មឬថាទទួលនៅគ្រោះថ្នាក់យ៉ាងណានេះមួយដោយយើងមានចិត្តអាណិតចង្អៀតចង្អល់តានតឹងតើលក្ខណៈយ៉ាងនេះឈ្មោះថាជាចិត្តបន់ដែរឬទេលោកគ្រូអត់ត្រឹមតែទាំងនេះគឺវាជាសភាពល្អិតល្អន់នៃចិត្តណាចា៎ណាយើងក៏បីនឹងបានជ្រាបថាធម្មតាតែកាលណាចិត្តបន់ខាតឡើងវាមិនដែលមានលក្ខណៈជាទុក្ខជាលំបាកជាការចង្អៀតចង្អល់ខ្លោចផ្សាទេអញ្ចឹងណាចា៎ណាបាទយើងនឹងច្រើនតែយល់ច្រឡំអញ្ចឹងដោយលោកបងមានប្រសាសន៍អញ្ចឹងគឺថាអាណិតប៉ុន្តែចិត្តហ្នឹងវាប្រកបទៅដោយទោមនស្សចិត្តហ្នឹងវារអាក់រអួលខ្លោចផ្សាចង្អៀតចង្អល់មិនស្រួលណាចា៎ណាបាទហ្នឹងវាជាតោសមូលចិត្តទេវាមិនមែនជាករុណាទេវាមិនមែនអាណិតទេណាចា៎ណាយើងគ្រាន់តែថាអាណិតតែមាត់ប៉ុន្តែវាអត់មានករុណាដែលជាអបមញ្ញាដែលជាសោភណចេតសិកហ្នឹងវាសោភណចេតសិកដែលកើតឡើងធ្វើឲ្យចិត្តហ្នឹងស្រស់បំព្រងណាចា៎ណាមិនមែនក្រៀមក្រំមិនមែនដុកដួលរំជើបរំជួលអញ្ចឹងទេអត់ទេដូច្នេះវាមិនមែនជាចិត្តបន់ទេអាហ្នឹងវាជាចិត្តមួយដែលប្រកបទៅដោយបដិខៈឆ្នាំងឆ្នាក់មានតោមនស្សវេទនាកើតឡើងហើយអញ្ចឹងទេណាបាទសូមលោកបងបានជ្រាបហើយគុណចាស់ញាតិញោមក៏បីនឹងបានយល់អំពីលក្ខណៈនៃចិត្តជាបន់ចិត្តជាបាបនឹងឲ្យបានច្បាស់លាស់ទេណាកុំឲ្យវាមានការច្រឡំគ្នាអញ្ចឹងបាទសូមជ្រាបទេណាសាធុបើអញ្ចឹងខ្ញុំសូមលោកគ្រូសំដែងអំពីលក្ខណៈនៃករុណាដែលវាជាបន់កុសលឲ្យឃើញថាវាខុសគ្នាអំពីចិត្តអាណិត
ខ្លោចផ្សារក្នុងការដែលឃើញសត្វទាំងឡាយដល់នៅទីក្តីទុកនោះយ៉ាងណាដែរទៅទៀនអាចំពោះករណីហ្នឹងវាមានការបង្អោនទៅដើម្បីបំបត្តិនៅសេចក្តីទុក្ខរបស់សត្វហ្នឹងវាជាលក្ខណៈណាចឹងណាបាទតែឃើញនៅសត្វទាំងឡាយប្រសិទ្ធៈនៅទីពឹងបានដល់នៅសេចក្តីទុក្ខអញ្ចឹងវាជាបទដ្ឋានដែលនាំឲ្យកើតករណីធัวឡើងនៅក្នុងអបមញ្ញាព្រោះធ្លាប់មានការអប់រំចម្រើនមេត្តារឿយរឿយចឹងណាបាទមេត្តាហ្នឹងគឺថាមានការបង្អោនទៅដើម្បីអនុគ្រោះប្រយោជន៍ដល់សត្វចឹងណាមានការរាប់អានជានិច្ចព្រមឲ្យសេចក្តីសុខដល់សពសត្វទាំងឡាយកំចាត់បងនៅការព្យាបាទចឹងប៉ុន្តែចំពោះករណីនេះឃើញថាសត្វទាំងឡាយប្រសិទ្ធៈទីពឹងបានដល់នៅសេចក្តីទុក្ខវាជាគ្រឿងទ្រមួយជាបទដ្ឋាននាំឲ្យកើតករណីឡើងចង់បំបត្តិទុក្ខសត្វដែលឃើញសត្វបានដល់នៅសេចក្តីទុក្ខណាចឹងណាតែសភាពនៃធัวដែលកើតឡើងយ៉ាងនេះវាច្រោះបំប្រងព្រមដោយវេទនាជាសោមនស្សក៏មានដោយឧបេក្ខាក៏មានដែរបើយើងសិក្សាព្រះអភិធម្មឲ្យល្អិតអន់បន្តិចទៅមហាកុសលទាំង8ហ្នឹងចឹងណាវាអាចមានការប្រកបទៅដោយមេត្តាករុណាយ៉ាងមុទិតាឧបេក្ខាដូចជាអបមញ្ញាគឺករុណាមុទិតាហ្នឹងវាកើតនៅក្នុងមហាកុសលទាំង8បានដូច្នេះឃើញថាប្រកបជាមួយនឹងសោមនស្សវេទនាក៏បានឧបេក្ខាវេទនាក៏បានតែមិនប្រកបដោយទោមនស្សទេបាទអញ្ចឹងណាទោមនស្សបដិខៈថ្នាំងថ្នាក់នឹងវាអត់មានករណីចេតសិកការួមជាមួយទេករណីវាប្រកបជាមួយតែនឹងសោមនស្សវេទនាឬក៏ធ្លាក់ចុះមកត្រឹមឧបេក្ខាវេទនាប៉ុណ្ណឹងណាចឹងណាបាទបាទអញ្ចឹងជាការមួយដើម្បីជាការឲ្យយើងជាពុទ្ធបរិស័ទនឹងផ្ទៀងផ្ទាត់មើលតើសភាពនៃចិត្តដែលកើតឡើងក្នុងគណៈដែលបានជួបប្រទះនៅព្រឹត្តិការណ៍មានការដែលឃើញពពួកសត្វទាំងឡាយទទួលនៅទរណកម្មឬទុកទោសគ្រោះថ្នាក់អីនោះតែចិត្តក្នុងពេលហ្នឹងវានៅតែស្រស់បំរួងដោយសោភណៈចេតសិកដែរឬទេបាទយ៉ាងដូចជាមានសេចក្តីទុករបស់សត្វមកជាអារម្មណ៍មែនប៉ុន្តែមានសទ្ធារឹងមាំណាសទ្ធាដែលជឿក្នុងគុណពុទ្ធពធប្រសង់សទ្ធាហ្នឹងហើយក៏ជឿចំពោះសេចក្តីពិតដែលព្រះធម្មនុភិព្រះអង្គទ្រង់ប្រាស់សម្ដែងអំពីសេចក្តីទុកដែលមានប្រចាំវិលវត្តសង្សារនេះអញ្ចឹងអញ្ចឹងការដែលពពួកសត្វទាំងឡាយបានដល់នៅសេចក្តីទុកនេះក៏អាចដើម្បីជាការបញ្ជាក់ថាធัวដែលព្រះធម្មនុភិព្រះអង្គទ្រង់ត្រាស់សម្ដែងមកហើយនឹងពិតអញ្ចឹងណាចឹងណាកាលណាបើពពួកសត្វនឹងឯងបានជួបប្រទះនៅសេចក្តីទុកយ៉ាងនេះរឿយរឿយហើយអាចដើម្បីនឹងធានារាប់រងថាធัวដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកហើយពិតបាទព្រះអង្គទ្រង់ការសម្ដែងថាក្នុងសង្សារវត្តនេះវាជាទុកដោយលោកបងបានមានប្រសាសន៍សួរអំពីសមុទ្រសង្សារវាជាសមុទ្រទុកណាទេណាបាទសត្វលោកខ្លះមិនជឿទេមិនជឿថាសង្សារវត្តនេះវាពោពេញទៅដោយសេចក្តីទុកមានការកើតមកជាទុកទេដោយស្វែងរកសេចក្តីសុបាយរីករាយភ្លើនស្រវឹងនឹងបញ្ចកាមគុណអីចឹងទៅមិនស្ដាប់ធัวមិនស្ដាប់អាណាទេណាមិនស្វែងរកផ្លូវដើម្បីជៀសចេញអំពីសេចក្តីទុកក្នុងសង្សារវត្តទេចង្ការបោបញ្ឆោតនៃវត្តៈដែលវាមានបិសាធំធំដោយលោភៈទោសៈមោហៈអញ្ចឹងក៏វង្វេងវិលវល់ទៅដោយរឿងកាមគុណអីជាដើមអញ្ចឹងទៅមិនព្រមយកតិចស្ដាប់ធัวរបស់អ្នកប្រាជ្ញទេអញ្ចឹងទោះបីមេដាបិដាទូមានព្រានបដៅដូចជាជាមួយកូនចៅអីអញ្ចឹងក៏កូនចៅហ្នឹងគេមិនស្ដាប់ទេគេមិនគិតពីធัวអាអីដើម្បីនឹងឲ្យយកជាការសិក្សាពិចារណាហើយនឹងមានការ
បងអោនចិត្តប្រព្រឹត្តបរិបត្តិតាមធัวជាបណ្ដើបណ្ដើសំសិនសំសិនអីទៅអត់គេអង្គថាគេនៅក្មេងអញ្ចឹងគេស្វឹងរីករាយទៅគេគិតតែពីសុបាយអីអញ្ចឹងទៅធัวអាអីគេថាចាំចាស់ចាំអីអញ្ចឹងនឹងគឺថាគេមិនព្រមទទួលថាវត្តសង្សារនេះវាសុទ្ធតែជាសេចក្តីទុក្ខវាដូចជាភ្លើងឆេះមិនគួរប្រព្រឹត្តទៅដើម្បីសេចក្តីសុបាយនឹងគេមិនព្រមឃើញទេអញ្ចឹងដល់ទៅវាមានសេចក្តីទុក្ខដោយប្រការណាកើតឡើងហើយយើងជាមេដាបិតានឹងក៏បីនឹងបានពិចារណាឃើញថាសេចក្តីនេះវាជាសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងមកថាទុក្ខអរិយសច្ចគឺថាជាសេចក្តីទុក្ខដ៏ពិតប៉ុន្តែថាព្រះអរិយលោកបានឃើញច្បាស់សេចក្តីនេះបឋជនទាំងឡាយលោកមិនបានកំណត់ដឹងបឋជនមិនបានឃើញអញ្ចឹងត្រូវតែមានសេចក្តីទុក្ខនឹងកើតឡើងអញ្ចឹងអញ្ចឹងទេណាទើបអាចកំណត់ដឹងបានថាវាជាសេចក្តីទុក្ខក្នុងសង្សារវដ្តហើយសន្សំឧបនិស្ស័យដើម្បីនឹងជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ដឹងហើយទ្រង់ត្រាស់សម្ដែងយ៉ាងជាងការយើងជាឪពុកម្ដាយបដៅកូនចៅនឹងមិនស្ដាប់ទេអញ្ចឹងទាល់តែមានសេចក្តីទុក្ខនឹងកើតឡើងសេចក្តីទុក្ខនឹងគឺថាធ្វើទរណកម្មកូនចៅអីនឹងដើម្បីថាឲ្យគេនឹងឯងស្ដាប់អវាទតំបូលមានព្រះសម្មាសម្ពុទ្ធថាព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងត្រូវអញ្ចឹងមែនអញ្ចឹងទៅវាអាចបានជាឧបនិស្ស័យមួយដែរភ្ញាក់រលឹកណាទេណាបើមិនបច្ចុប្បន្នជាតិនឹងក៏ជាតិណាណាតទៅដែរអញ្ចឹងបានជាសូមផ្ដាំផ្ញើទុកដល់មេត្តាបិតាដែរអញ្ចឹងទេណាទូមានព្រៀនបដៅកូនចៅអីក៏ចេះតែទូមានព្រៀនបដៅទៅប៉ុន្តែថាបើវាមានសេចក្តីទុកទោសលំបាកយ៉ាងណាដែលកើតមានចំពោះកូនចៅហ្នឹងគឺយើងក៏បីតាំងនៅក្នុងករណាធัวហ្នឹងឲ្យបានត្រឹមត្រូវជាសោភណៈគឺថាយើងមានបំណងឲ្យសัตว์ហ្នឹងរួចផុតចាកទុកប៉ុន្តែសេចក្តីទុកដែលកើតមានចំពោះកូនហ្នឹងវានឹងអាចជួយរំលឹកដាស់តឿនស្មារតីកូនហ្នឹងបានអញ្ចឹងណាថ្ងៃមុខថ្ងៃក្រោយតទៅអាចដើម្បីថានឹងរកផ្លូវចេញអំពីសេចក្តីទុក្ខនឹងបានហើយដោយបានបាទដោយបានទទួលភ្លក់រសជាតិនៃសេចក្តីទុក្ខនឹងអញ្ចឹងទៅវាបន្ថយនៅសេចក្តីស្រវឹងបានណាអញ្ចឹងទេណានឹងវាអាចសន្សំជាឧបនិស្ស័យខ្លះខ្លះហើយត្រូវនឹងធัวដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាវាជាសេចក្តីទុក្ខប្រចាំវត្តសង្សារបើយើងរវល់តែខ្លោចផ្សាដោយថាអណោចអណិតនឹងវាក្រៀមក្រំវារហូតដល់តែយំសោកសឹកសួលអីអញ្ចឹងនឹងបានសេចក្តីថាយើងមិនចង់ឲ្យធัวរបស់ព្រះសម្មាសម្ពុទ្ធនឹងត្រឹមត្រូវតាមសេចក្តីពិតភ្លឺច្បាស់ទេអញ្ចឹងតាមពិតព្រះអង្គទ្រង់ត្រាស់សម្ដែងរួចមកហើយថាសត្វលោកដែលកើតមកហើយនឹងតែមានសេចក្តីទុក្ខអញ្ចឹងទេណាដោយសពគ្រប់ទាំងអស់ដូច្នេះគឺថាតាមពិតគឺវាត្រូវតែអញ្ចឹងតាមធัวដែលព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីថាឲ្យកូនចៅយើងនឹងឯងមានឱកាសបានស្ដាប់ធัวអាយល់ប្រធัวទទួលស្គាល់សេចក្តីពិតនៃប្រធัวយ៉ាងណាឲ្យបានភ្លក់រសជាតិនៃសច្ចធัวគឺសេចក្តីពិតក្នុងពេលវត្តសង្សារនឹងខ្លួនឯងម្ល៉េះហើយទៅនៅក្នុងករណានឹងឯងដើម្បីចង់ឲ្យកូនចៅឬអ្នកដតីណារួចផុតចាកអំពីសេចក្តីទុកបានមិនមែនជាការក្រៀមក្រំទេនឹងវាជាលក្ខណៈនៃករណាអញ្ចឹងទេណាបាទសូមលោកបងបានជ្រាបទេណាសាធុបាទខ្ញុំបានស្ដាប់មកនេះដូចជាមានចិត្តស្ងប់រងប់ចំពោះបញ្ហាផ្សេងៗក្នុងលោកនេះព្រោះពីព្រោះសត្វតែជាសេចក្តីពិតទាំងអស់តាមដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងហើយដូចជាសេចក្តីទុកនៃសត្វលោកនេះជាដើមដូចជាព្រះអរិយបុគ្គលមួយរូបមួយរូបតម្រាំនឹងបានត្រាស់ដឹងនោះតើឆ្លងកាត់នៅសេចក្តីទុកយ៉ាងធំធេងប៉ុណ្ណាដែរទៅលោកគ្រូអូតែចំពោះសេចក្តីនេះព្រះតមានវិភាកព្រះអង្គណាត្រាស់សម្ដែងដែរចឹងណាខ្ញុំប្រកាសណាខ្ញុំបានធ្លាប់ឃើញមាននៅក្នុងសង្យុត្តនិកាយនិទានវៈព្រះអង្គទ្រង់យកព្រះលក្ខណ៍ព្រះកញ្ចក់ចឹងណាទៅស្កោះធូលីជាប់នឹងចុងកញ្ចក់បន្តិចហ្នឹង
ហើយព្រះអង្គមានប្រពុទ្ធិកាត្រាស់សួរព្រះអានន្ទថាតើធូលីដែលនៅនឹងចុងកញ្ចក់របស់អ្នកថាគាត់នេះហើយនឹងផែនដីនឹងណាច្រើនជាងបាទអញ្ចឹងព្រះអានន្ទលោកក៏ឆ្លើយតាមនឹងទៅថាផែនដីនឹងធំធេងណាស់ហើយធូលីនឹងវាបន្តិចបន្តួចបាទយ៉ាងណាគឺព្រះអង្គទ្រង់ប្រាសសម្ដែងថាព្រះអរិយបុគ្គលដែលលោកបានប្រាសដឹងហើយនៅសល់កំណើតប្រមាណជា7អត្តភាពទៀតណាទេណាតតាបណ្ឌបុគ្គលលោកដែលជាសត្វតខតងលោកនៅមានជាតិកំណើត7ដងទៀតអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាសេចក្តីទុកនៃព្រះអរិយបុគ្គលដែលនៅក្នុងវត្តដាក់នេះតទៅទៀតហ្នឹងប្រមាណប៉ុនចុងប៉ុនធូលីធូលីដែលនៅនឹងចុងកញ្ចក់របស់ព្រះអង្គណាទេណាហើយចំណែកសេចក្តីទុកដែលឆ្លងកាត់មកហើយក្នុងវាវត្តសង្សារនោះក្នុងសភាពដែលនៅជាបឋមជនណាទេណាច្រើនណាស់ដូចជាផែនដីទាំងមូលអញ្ចឹងហ្មងឬដូចជាចុងស្បូវដែលយកទៅជាលក់ទឹកមហាសមុទ្រហ្នឹងនៅជាប់ចុងស្បូវប្រមាណ2 3តណក់អញ្ចឹងបាទគឺថាវាតិចណាទឹកមហាសមុទ្រដែលច្រើនសន្ធឹកសន្ធាប់នោះវាច្រើនយ៉ាងណាសេចក្តីទុកនៃព្រះអរិយបុគ្គលដែលលោកធ្លាប់បានឆ្លងកាត់មកហើយដោយទឹកមហាសមុទ្រអញ្ចឹងហើយដែលនៅ7ជាតិទៀតហ្នឹងនៅហ្នឹងគឺថាបើប្រៀបជាសេចក្តីទុកវិញនៅប្រហែល2 3តណក់ទឹកចុងស្បូវហ្នឹងទេបើប្រៀបទៅនឹងសេចក្តីទុកដែលឆ្លងកាត់មកហើយហ្នឹងអញ្ចឹងទេណាដូច្នេះគឺថាជាសេចក្តីទុកធំធេងណាយើងគិតមើលតែប៉ុណ្ណេះដូចជាអ្វីៗដែលយើងបានឆ្លងកាត់មកហើយមានការស្លាប់កូនឬក៏ស្លាប់ភរិយាស្វាមីស្លាប់ឪពុកម្ដាយអីអញ្ចឹងជាការមួយប្រាត់ប្រាស់នៅរបស់ដែលជាទីស្រឡាញ់នាំមកនៅសេចក្តីទុកតាមផ្លូវចិត្តយំយែកឆ្លៃតួអញ្ចឹងទេណាឃើញថាវាធំធេងដូចមហាសមុទ្រអញ្ចឹងប៉ុន្តែការដែលយើងភ្លេចទៅហើយនោះយើងមិនបានដោយជាកូនចៅអីដែលស្លាប់ទៅយើងមិនបានយំស្ដាយកូនចៅដែលស្លាប់កន្លងទៅអំពីជាតិមុនរាប់ជាតិយ៉ាងណាទេជាងកាលយើងស្ដាយតែកូនមួយក្នុងបច្ចុប្បន្នជាតិនេះដែរបាទព្រះរាមានុភាព្រះអង្គទ្រង់ប្រាស់សម្ដែងចំពោះនាងម្នាក់នោះដែលយំក្នុងរឿងកូនស្លាប់នោះព្រះអង្គទ្រង់ប្រាស់សម្ដែងថានាងដែលស្លាប់ទៅនេះគឺធ្លាប់ជាកូនរបស់នាងហ្នឹងជាង80000ដងហើយធ្លាប់តែកើតមកស្លាប់ចោលនាងទៅអញ្ចឹងចឹងតើនាងយំស្ដាយកូនមួយណាចឹងទេណាបាទកូនរបស់នាងហ្នឹងគឺថាដុតនៅនឹងកន្លែងដែលនាងដុតនឹងចោលនៅនឹងកន្លែងដែលនាងយកទៅចោលហ្នឹងតើនាងយំស្ដាយកូនមួយណាចឹងបាទចឹងបានជាធ្វើឲ្យនាងនឹងឯងមានស្មារតីឡើងរហូតដល់បានសម្រេចនៅគុណធម៌ចិនខ្ពស់ណាទេណារឿងនេះគឺថាល្អណាស់យើងគ្រប់គ្នានឹងយើងចាប់ចម្ពាក់តែនឹងខណ្ឌបច្ចុប្បន្ននេះបន្តិចបន្តួញប៉ុន្តែយើងមិនបានជាប់ចម្ពាក់នឹងខណ្ឌដែលកន្លងទៅហើយច្រើនរាប់មិនអស់ដូចជាមហាសមុទ្រនោះឯណាអញ្ចឹងប៉ុន្តែទីបំផុតយើងមុខតែឈប់ស្ដាយយើងមុខតែឈប់អាឡោះអាឡ័យនៅខណ្ឌបច្ចុប្បន្ននេះនៅពេលណាដែលវាកន្លងទៅវានឹងត្រូវបន្តទៅស្ដាយទៅអាឡោះអាឡ័យទៅប្រកាន់ខណ្ឌនេះអនាគតខាងមុខទៀតនោះជាពិតប្រាកដប៉ុន្តែសេចក្តីនេះជាការល្អគឺថាយើងលះបង់នៅសេចក្តីប្រកាន់បាននឹងជាការល្អណាស់ព្រោះយើងមុខតែឈប់ប្រកាន់យើងមុខតែឈប់មានសេចក្តីអាឡោះអាឡ័យសោកស្ដាយជាពិតប្រាកដក្នុងបច្ចុប្បន្ននេះមិនថាទ្រព្យសម្បត្តិកូនចៅយ៉ាងណាអីទេទាំងអស់ក្នុងបច្ចុប្បន្ននៃជាតិនេះវាគ្រាន់តែជាចំណែកមួយដ៏តិចតួចក្នុងចំណែកទាំងឡាយដ៏ច្រើនដែលកន្លងទៅហើយទេដូចជាយើងមិនបានប្រកាន់ខណ្ឌអំពីជាតិមុនអញ្ចឹងតែយើងប្រកាន់ខណ្ឌនឹងជាតិនេះប៉ុន្តែជាតិនេះវាមុខតែដូចជាតិមុនអញ្ចឹងដែរបានថាកូនចៅអីហ្នឹងវាមានគំនួធំធេងណាគំនួកូនចៅគំនួទ្រព្យសម្បត្តិគំនួភរិយាស្វាមីគំនួឪពុកម្ដាយ
គំនូលលៀបយោសការៈសេចក្តីសរសើរដែលវាកន្លងអស់ទៅហើយនោះយើងមិនជាប់ជំពាក់ទេប៉ុន្តែមកជាប់ជំពាក់នឹងរបស់បន្តិចបន្តួចបច្ចុប្បន្ននេះវាមុខតែដូចរបស់មុនដែរវាមុខតែចោលទៅហើយយើងនឹងលះបង់ទៅឈប់អាឡ័យឈប់ស្ដាយឈប់គិតគូរឈប់ណែប៉ណ្ណឹងប្រជែងដណ្ដើមអីប្រកបប្រជាគ្នាយើងវាជាប់ការប្រកាន់នឹងតទៅមុខទៀតដូច្នេះបំណាច់នឹងយើងមុខតែលះបង់ចោលតដែលនឹងយើងអប់រំបញ្ញាលះបង់ឲ្យហើយតើដែលនៅមានជីវិតរស់នៅទេណាអបរំបញ្ញាលះបង់ឲ្យហើយចឹងទៅវាផ្ដាច់នៅសេចក្តីប្រកាន់ទៅវាអាចធ្វើនៅទីបំផុតនៃសេចក្តីຕົកបានចឹងណាជាការល្អណាទេណាអញ្ចឹងសូមលោកបងបានជ្រាបសាធុបាទអញ្ចឹងសម្បត្តិ13លោកគ្រូបានបកស្រាយយ៉ាងក្បោះក្បាយហើយបាទអញ្ចឹងចូលមកដល់សម្បត្តិ14សម្បត្តិ14របស់ព្រះជានោះត្រង់សម្បត្តិឃើញកង្កែបលេពោះបាទលេពោះយ៉ាងម៉េចដែរលោកគ្រូព្រោះខ្ញុំតាំងពីដឹងក្តីតាំងពីអាដែងកន្លងមកនោះឃើញថាពោះលេកង្កែបហ្នឹងទៅជាកង្កែបលេពោះទៅវិញបាទណាជាសុបិនត្រឡប់ផ្ទុយគ្នាពីរឿងធម្មតាទេណាបាទដែលព្រះបាទបសេនតិកោសលទ្រង់ព្រះសុបិនឃើញកង្កែបហ្នឹងថាមិនធំទៀតកូនកង្កែបហ្នឹងទេណាតូចតូចហ្នឹងប៉ុន្តែវាស្ទុះដេញខំពោះដាច់ដោយខំអាអីដែលផុយផុយណាខំដាច់រេបអញ្ចឹងហ្មងកង្កែបនឹងតូចតូចណាមិនជាធំទេដេញខំពោះដាច់សាច់ទាំងដុំទាំងដុំលេបអីអញ្ចឹងទៅនេះគឺថាជាសបិនទី14របស់ព្រះរាជាព្រះអង្គទ្រង់ចាំល្អទេណារៀបរាប់អោហែមកអញ្ចឹងអញ្ចឹងសូមលោកបងបានជ្រាបព្រមទាំងប្រពន្ធចាស់ញាតិញោមឲ្យបានច្បាស់លាស់នៅក្នុងរឿងសបិននឹងអញ្ចឹងទេណាបាទព្រោះជាបញ្ហាដែលព្រះធម្មនុភាពព្រះអង្គទ្រង់ដោះស្រាយទ្រង់ជាកោបានបាទសាធុអញ្ចឹងគួរឲ្យចម្លែកណាស់ហើយគួរឲ្យចង់ដឹងពុនពេកចំពោះសុបិនរបស់ព្រះជានោះតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់កាត់ឬក៏ថាព្យាករទៅយ៉ាងណាដែរទៅលោកគ្រូអឺណែបាទសូមអនុមោទនាទេណាគឺសំខាន់ត្រង់ការដែលយើងក៏បីនឹងបានដឹងថាតើព្រះអង្គទ្រង់ដោះស្រាយយ៉ាងណាត្រង់នេះគឺព្រះអង្គទ្រង់សម្ដែងរវាងភរិយានិងស្វាមីទេណានៅក្នុងច្បាប់ហ្នឹងលោកសម្ដែងតែប៉ុណ្្នឹងឯងគឺថាស្វាមីស្វែងរកទ្រព្យសម្បត្តិទុកដាក់អីមកយ៉ាងណាមានមាសមានប្រាក់អីគឺថានៅលើប្រព័ន្ធហ្នឹងអ្នកគ្រប់គ្រងបាទសូម្បីតែទាសាទាសីកលីកម្មករអីហ្នឹងគឺប្រព័ន្ធហ្នឹងជាអ្នកគ្រប់គ្រងបើស្វាមីហ្នឹងសាក់សួរដេញដោលអីពីរឿងលុយកាក់មាសប្រាក់អីហ្នឹងប្រពន្ធនឹងឯងក៏សម្លុតគម្រាមកំហែងមកប្តីថាចេះដឹងអីសួរអីអញ្ចឹងគឺថាមានការគម្រាមកំហែងសម្លុតពាក្យតគោះបោះបោកនេះគឺក្នុងសម័យកាលអនាគតដែរណាទេណាក្នុងសម័យដែលមានការប្រែត្រឡប់អស់ហើយនៅមនុស្សធម៌អរិយធម៌នឹងវាទៅជាមានការលើកតម្កើងនៅបាបអកុសលធម៌នឹងជាធំអញ្ចឹងទៅវាត្រឡប់ទៅជាអញ្ចឹងវាទៅជាភរិយានឹងវាទៅជាដូចជាអាកូនកង្កែបនឹងទៅវិញទៅព្រះយាហ្នឹងហើយស្វាមីហ្នឹងវាទៅជាដូចជាពោះអញ្ចឹងទៅវាត្រូវកូនកង្កែបនឹងមានការគ្របសង្កត់ញោមញីអញ្ចឹងមានការបៀតបៀនដោយពាក្យសម្ដីចាក់ទៅដោយលំពេងគឺមកគឺថានឹងវាត្រូវទៅអញ្ចឹងទៅដល់កលៈទេសៈហ្នឹងវាអញ្ចឹងទៅវិញអញ្ចឹងជាការមួយដែលមានការប្រព្រឹត្តមិនសមរម្យនៅតាមផ្លូវលោកហ្នឹងតែវាអាចកើតមានឡើងវាជារឿងរ៉ាវក្នុងសង្សារវដ្តណាលោកបងស្ដែងនឹងអញ្ចឹងសូមលោកបងបានជ្រាបនឹងគឺគ្រាន់តែជាការសង្ខេបទេព្រោះស្ដាវាមាននៅក្នុងអត្ថកថាមហាសបិនជាដកណាទេណាណាអញ្ចឹងសូមលោកបងបានជ្រាបបាទបាទសាធុខ្ញុំសូមជម្រាបសួរលោកគ្រូបន្តទៀតដែរថាត
ធរសុំកមាទោសបាទអឺធរដូចជាធរឧត្តមង្គេនដែលអឺយើងធ្លាប់តែសូត្រញាតញោមជាពុទ្ធបរិស័ទគឺថាព្រះសង្ឃបានសូត្រជាញឹកញាប់ស្ទើរពំដែលដាច់គឺអំពើដែលបានធ្វើខុសទៅហើយតើអាចសុំកមាទោសបានរួចទោសនោះឬក៏យ៉ាងដូចម្តេចដែរទៅលោកគ្រូអឺបាទចំពោះសេចក្តីនេះចំពោះដោយជាបាណារិបាតការសម្លាប់សត្វអីក្នុងរឿងបញ្ចវិរៈអីចឹងវាមិនមែនជារឿងដើម្បីសុំកមាទោសបានទេតែណាបាទអាសុំបីកំហុសទាំងឡាយផ្សេងផ្សេងទៀតមិនដល់ថ្នាក់បញ្ញវិរៈហ្នឹងតែកាលណាខុសហើយវាជាប់ក្នុងសន្តានហើយបាទវាមិនអាចដើម្បីថានឹងទៅលុបលាងយ៉ាងម៉េចព្រោះអាហ្នឹងវាជាការសន្សំក្នុងសន្តានដោយអំណាចចិត្តណាចឹងណាត្រឹមចន់ដៃចន់ជើងនេះអាចសុំទោសបានបាទខូចខាតជីវិតសុំទោសបានបាទតែមានចិត្តប្រព្រឹត្តទៅដោយបាបអកុសលមានការប្រព្រឹត្តល្មើសមានការប្រព្រឹត្តធ្វើដោយបាបដោយអកុសលនឹងហើយវាជាប់ហើយប៉ុន្តែមានប្រយោជន៍ដែរក្នុងការសុំខមាទោសហ្នឹងនៅក្នុងអន្តរាយិកធម៌អត្ថកថាអលកតោបមៈសូត្រហ្នឹងមានសម្ដែងអំពីអន្តរាយិកធម៌ធម៌ដែលធ្វើនៅសេចក្តីអន្តរាយមាន5ពួកអីណោះប៉ុន្តែក្នុងពួកមួយនោះសម្ដែងអំពីអរិយូបវេតទាំងគឺការពោលទោសម៉ាស់តេះឌីលព្រះអរិយៈព្រះរាជបុគ្គលចាប់ពីសោតាបានបុគ្គលឡើងទៅណាចា៎ណាបាទគឺហាមមគ្គផលមិនបានសម្រេចទេថែមទាំងសុបតិភពទៀតបាទណានឹងដែលមិនបានសុំកមាទោសតែបើបានសុំកមាទោសហើយលោកនឹងអត់ទោសឲ្យអញ្ចឹងទៅក៏មិនជាហាមខាត់មគ្គផលព្រះនិព្វានសុបតិភពអីទេនេះគឺមានការមានប្រយោជន៍ណាសុំកមាទោសហ្នឹងណាចា៎ណាអាចមិនហាមខាត់នៅសុបតិភពសុនិព្វានអីគឺមិនហាមខាត់ទេបាទហើយយ៉ាងទៀតក្នុងការសូមកមាទោសចនិចកាលនឹងក៏មិនខុសអីដែរចំពោះពុទ្ធធម៌សង្ឃនឹងគឺមានការប្រព្រឹត្តទៅដើម្បីដាក់ចុះនៅទិដ្ឋិមាននេះលំអត់លំអោនអង្គនឹងគឺដើម្បីថាជាការថ្វាយខ្លួនដល់បរតនត្រៃហើយគឺដើម្បីបំពុតចិត្តនឹងប្រព្រឹត្តបរិបត្តិតាមធម៌តាមវិន័យរបស់ព្រះធម្មរភាត្រង់ណាដែលមានការផ្លៀងផ្លាត់ស្គមស្គងប្រព្រឹត្តល្មើសមកហើយក៏វាហើយអញ្ចឹងទៅប៉ុន្តែយើងសូមកមាទោសនឹងគឺដើម្បីថាតាំងចិត្តឈប់ធ្វើជាបន្តទៅទៀតអញ្ចឹងហ្នឹងទេណាដូចជាសារភាពហ្នឹងបាទហ្នឹងគឺថាជាការដាក់ចុះនៅទិដ្ឋិមានៈម្យ៉ាងដែរដើម្បីប្រព្រឹត្តបរិបត្តិខ្លួនហ្នឹងឲ្យបានល្អតទៅប៉ុន្តែរឿងការសន្សំក្នុងសន្តាននៅអំពើមកឆ្កួងរួចហើយហ្នឹងវាមានការសន្សំហ្នឹងអាហ្នឹងវាជារឿងរបស់ចិត្តអញ្ចឹងតែម្ដងអញ្ចឹងហើយបានជាមនុស្សយើងហ្នឹងម្នាក់ម្នាក់វាចេះតែខកខកគ្នាផ្សេងផ្សេងគ្នាព្រោះការសន្សំសន្តានមកវាមិនដូចគ្នានឹងឯងវាទៅតាមការសន្សំជារឿងល្អអំពើល្អឬក៏អំពើអាក្រក់ដោយប្រការណាវាផ្សេងផ្សេងគ្នាទាំងអស់ណាចា៎ណាមនុស្ស10 70មនុស្ស100 700វាផ្សេងផ្សេងគ្នាព្រោះវាមានការសន្សំមកខុសគ្នានឹងឯងអញ្ចឹងបានថាយើងកុំចង់ឲ្យមនុស្សដូចគ្នាអីរឿងនេះវាជារឿងការសន្សំក្នុងសន្តាននៃសង្សារវដ្តណាចា៎ណាអញ្ចឹងសូមលោកបងបានជ្រាបទេបាទសាធុបាទអញ្ចឹងនៅសល់ពេលវេលាបន្តិចទៀតដែរខ្ញុំសូមសួរលោកគ្រូបន្តិចតទៅទៀតដូចជាមានពាក្យខ្មែរយើងមកឃ្លាពោលថាដើរឲ្យមាន3ត្រដីឲ្យមាន4បាទតើ3ហ្នឹងជាមនុស្ស3នាក់ឬក៏ថាយ៉ាងម៉េចដែរលោកគ្រូហើយចុះ4នោះតើយ៉ាងណាដែរចំពោះ4នោះសូមលោកគ្រូមេត្តាជួយបកស្រាយបាទនេះគឺថាចំពោះកាយកម្មវិច័យកម្មហ្នឹងទេលោកបងណាតែថាដើរឲ្យមាន3ដើរហ្នឹងគឺជាតំណាងនៃកាយកម្មដែលប្រព្រឹត្តទៅដោយការមិនសម្លាប់ជីវិតសត្វមួយមិនលួចប្លន់ត្រាប់គេមួយមិនប្រព្រឹត្តខុសក្នុងកាមេមួយហ្នឹងលោកពោលថាដើរឲ្យមាន3ហ្នឹងហើយស្ដីឲ្យមាន4ហ្នឹងគឺសំដៅនៅលើវិច័យសុចរិត4យ៉ាងហ្នឹងគឺយើងកុំនិយាយកុហកមួយកុំនិយាយញុះញង់បំបែកបំបាក់គេមួយកុំនិយាយពាក្យតកោះបោះបោកមួយហើយកុំនិយាយពាក្យរយរេរអត្តប្រយោជន៍មួយហ្នឹងហើយដើរឲ្យមាន3ស្ដីឲ្យមាន4អញ្ចឹងណាចា៎ណាសូមលោកបងអានជ្រាបបាទសាធុសូមអនុមោទនា
ដោយពេលវេលាមានកំណត់បទសន្ទនាធរប្រកាសរណាខ្ញុំបាទជាមួយលោកគ្រូធម្មាចារ្យបុត្រសង្ឃនីរាត្រីនេះសន្មតថាចប់តែប៉ុណ្ណេះសូមគោរពលាបាទនីល្ងាចនេះប្រកាសរណាខ្ញុំបាទនឹងសូមលើកយកបទសន្ទនាធរជាមួយលោកគ្រូធម្មាចារ្យបុត្រសង្ឃស្ដីពីសុបិនទី15និងទី16របស់ព្រះរាជាព្រះបាទបាទបសែនទីកុសលបាទសូមជម្រាបសួរលោកគ្រូបាទបាទសាធុទេបាទបាទអញ្ចឹងនៅក្នុងសុបិនទី15ហងមាសហើយហមក្អែកអញ្ចឹងលោកគ្រូអញ្ចឹងបាទសុបិននេះតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្យាករនឹងកាត់យ៉ាងដូចម្ដេចដែរទៅលោកគ្រូបាទនេះគឺព្រះអង្គទ្រង់ព្យាករទ្រង់ត្រាស់សម្ដែងថានឹងមានជារឿងរ៉ាវក្នុងនាកាលអនាគតដែរទេណាក្នុងសម័យដែលវាមានការវិនិច្ឆ័យអន្តរធានទៅហ្នឹងច្រើនតែក្នុងសម័យនឹងម្ដងទេណាគឺមានព្រះរាជាគ្រប់គ្រងរាជសម្បត្តិតែមិនប្រកបដោយធម៌ក្នុងសម័យនៃលោកវិនិច្ឆ័យដែលអន្តរាយកុសលធម៌អរិយធម៌នឹងអស់ទៅអញ្ចឹងហើយព្រះរាជាហ្នឹងក៏មានតិក្តីភ័យខ្លាចរង្គៀសនឹងរាជសម្បត្តិម្ល៉េះហើយមិនមានការទុបប្រតិយលើចំពោះណែរាជតកូលណាទេណាគឺថាអ្នកដែលនៅក្នុងព្រះរាជតកូលនឹងទោះជាបុគ្គលណាក៏ដោយមិនអោយនៅដើម្បីនឹងប្រកបកិច្ចការងារក្នុងរាជកិច្ចទាំងឡាយផ្សេងផ្សេងជាមួយនឹងព្រះអង្គទេមិនទុកចិត្តមិនទុកចិត្តអ្នកដែលតកូលពងខ្ពស់មានស័កមានយសអញ្ចឹងគឺថាមិនទុកចិត្តទេទម្លាក់ចេញអស់បាទហើយបានលើកតម្កើពួកអ្នកដែលល្ងងខ្លៅដែលមិនមានតកូលអីដើម្បីថានឹងត្រឹមត្រូវជាអ្នកមានកិច្ចការងារចំណេះចេះដឹងអីឲ្យពិតប្រាកដទេអ្នកងងខ្លៅព្រៀបបីដូចជាក្អែកអញ្ចឹងទេណាឲ្យមកនៅទីបាតមូលរបស់ព្រះអង្គធ្វើកិច្ចការតាមដែលព្រះអង្គដាក់ពញ្ញាទៅអញ្ចឹងទោះជាខុសត្រូវអីយ៉ាងណាគឺថាគេចេះតែធ្វើតាមហ៎អែតអោព្រះរាជានឹងអញ្ចឹងហើយចំណែកពួកត្រកូលទាំងឡាយផ្សេងផ្សេងធំធំដែលមានត្រកូលពងពោះណាទេណាតែមិនអាចដើម្បីថានឹងមានកិច្ចការងារអីធ្វើនឹងប្រកបមុខរបរចិញ្ចឹមជីវិតអីយ៉ាងណាក៏មិនបានអញ្ចឹងមានកិច្ចការទួនាទីអីខ្លះខ្លះហ្នឹងតែងតែហែហោមអមដំណើរពួកអ្នកដែលមានតកូលណាអាក្រក់ក្រក់ដែលល្ងងខ្លៅតកូលដែលមិនល្អតកូលដែលវាទៀបថោកទេណាអញ្ចឹងនេះគឺថាប្រៀបដូចជាហងមាសមកខែហោមអមដំណើរក្អែកនេះគឺថាការដែលព្រះអង្គទ្រង់តាសម្ដែងជាផ្លូវលោកនឹងអញ្ចឹងទេណាបាទតែមានក្នុងសម័យដែលអន្តរធានទៅនៃធម៌អាជាកុសលមានការវិនិច្ឆ័យនៅកុសលធម៌ហ្នឹងវាចម្រើនតែអកុសលធម៌ដូច្នេះគឺថាត្រង់សេចក្តីនេះក៏ជាធម៌មួយដែលនាំឲ្យមានសេចក្តីសង្វេគដល់យើងក្នុងពេលនេះអញ្ចឹងក៏ទៅមានការព្យាយាមបំពេញនៅកុសលធម៌យ៉ាងណាឲ្យបានរួចផុតស្លាស់ចាកអំពីសេចក្តីទុក្ខក្នុងវដ្តសង្សារណាទេណាបាទដែលក្នុងពេលនេះយើងអាចដើម្បីមានផ្លូវគឺអរិយមគ្គអង្គ8អាចធ្វើដំណើរទៅតាមផ្លូវអរិយមគ្គអង្គ8នឹងឯងចេញផុតអំពីសង្សារវដ្តដែលវាជាពន្ធនាគារវាជាទុកទោសទេណាអាចដើម្បីទៅបានដោយពេលនេះនៅមានដំណើរស្នាមព្រះយុគលបាទនៃព្រះសម្មាសម្ពុទ្ធនិងព្រះអរិយបុគ្គលទាំងឡាយនឹងមានការព្យាយាមអប់រំចម្រើនសតិដ្ឋានវិបស្សនាឲ្យឃើញច្បាស់នៅរូបធម៌និងនាមធម៌ហើយអាចដើម្បីនឹងឃើញសេចក្តីពិតកាន់តែឲ្យច្បាស់ឡើងហើយព្រមរត់សេចក្តីប្រកាន់ថាជាទួខ្លួនបាននឹងជាការដែលត្រូវបានសម្រេចព្រះនិព្វានណាទេណាបានដល់នៅព្រះនិព្វានហ្នឹងគឺដោយសេចក្តីថាវាមិនមានយើងក្នុងលោកនេះ
មិនមានយើងក្នុងលោកណាណាទាំងអស់ហ្នឹងហើយជាទីបំផុតនៃសេចក្តីទុក្ខបញ្ញានឹងត្រូវឃើញច្បាស់នៅព្រះនិព្វានដែលមានលក្ខណៈស្ងប់ផ្ទុយអំពីសង្ខារធម៌សង្សារវដ្តដែលជាទុក្ខជាទោសនេះចឹងសូមលោកបងបានជ្រាបទេណាបាទសាធុបាទក្នុងបទសន្ទនាលើកមុនលោកគ្រូបានសម្ដែងអន្តរាយកធម៌គឺធម៌ធ្វើនៅសេចក្តីអន្តរាយមានហាមនៅសុគតិភពជាដើមថាមាន5យ៉ាងប៉ុន្តែលោកគ្រូតែយកយុបវេតៈ1នៅសល់4ទៀតបាទខ្ញុំសូមជម្រាបសួរថាតើ4យ៉ាងទៀតមានអ្វីខ្លះទៅលោកគ្រូអរបាទសូមអនុមោទនាទេណាចំពោះអន្តរាយកធម៌ហ្នឹងលោកសម្ដែង1គឺកម្មបាទ2គឺវិបាកបាទ3គឺកិលេស4គឺអរិយុបវេតៈហើយនឹង5អាណាវិតកមន្តរាយកធម៌បាទគឺធម៌ដែលធ្វើនៅសេចក្តីអន្តរាយព្រោះការប្រព្រឹត្តកន្លងនៅពុទ្ធបញ្ញត្តិចឹងទេណាបាទនេះគឺជាធម៌ដែលធ្វើនៅសេចក្តីអន្តរាយគឺបានដីថាហាមសុគតិភពឬក៏ហាមមគ្គផលព្រះនិព្វានប៉ុន្តែមានអន្តរាយកធម៌ខ្លះនោះហាមចំពោះតែមគ្គផលគឺមិនអាចដើម្បីនឹងបានសម្រេចមគ្គផលទេបាទចឹងប៉ុន្តែមិនហាមសុគតិភពអាហ្នឹងក៏មានហើយត្រង់កន្លែងខ្លះគឺថាអាចដើម្បីនឹងដោះស្រាយបានចឹងទេណាបាទសូមលោកបងជ្រាបហើយត្រូវការសួរបញ្ជាក់ទេណាសួរបញ្ជាក់លោកបងអាចលើកយកបញ្ហាណាមកសួរបញ្ជាក់ដើម្បីជាការឲ្យបានច្បាស់លាស់ព្រោះអន្តរាយកធម៌នេះគឺជាធម៌មួយដែលយើងក៏បីនឹងបានជ្រាបណាទាំងអស់គ្នាជាពុទ្ធបរិស័ទដើម្បីថាកុំឲ្យវាមានការប្រព្រឹត្តនៅអន្តរាយកធម៌ហ្នឹងចឹងទេណាបាទក្នុងអនន្តរយកម្ម5យ៉ាងយ៉ាងទី5នោះតើសង្ឃភេទៈបាទការបំបីសង្ឃមិនចឹងលោកគ្រូអាបានចឹងហើយទាំងសង្ឃភេទហ្នឹងវាជាអនន្តរយកម្មលោកសម្ដែងទី5ហ្នឹងទាំងមានទោសធ្ងន់យ៉ាងគេផងបាទការបំបីបាក់សង្ឃបាទនៅក្នុងវិន័យភិក្ខុសង្ឃាទីតែមានសង្ឃភេទដែរតើសង្ឃភេទហ្នឹងឬដែលជាសង្ឃភេទអនន្តរយកម្មនោះលោកគ្រូអោះបាទហ្នឹងហើយចឹងហ្នឹងហើយគឺថាចំពោះសង្ឃភេទអនន្តរយកម្មនេះចំពោះគ្រាវះអីมันអាចដើម្បីនឹងធ្វើទៅបានទេបាទណាសំបីតែអ្នកណាក៏ដោយក្រៅអំពីភិក្ខុណាទេណាដែលលោកអាចដើម្បីនឹងត្រូវសង្ឃេតពិសេសដោយសង្ឃភេទហ្នឹងគឺថាមានតែភិក្ខុនឹងឯងហើយដែលអាចដើម្បីធ្វើអនន្តរកម្មបានផ្នែកខាងសង្ឃភេទហ្នឹងបាទបាទអញ្ចឹងគឺថារឿងនេះគឺយើងជាគ្រាវះមិនបានបួសជាភិក្ខុនោះមិនអាចដើម្បីថាធ្វើនៅសង្ឃភេទអនន្តរកម្មហ្នឹងបានទេណាទេណាប៉ុន្តែបើបានជាធ្វើវិញដោយអំណាចភិក្ខុខ្លួនឯងនឹងមួយជាភិក្ខុត្រឹមត្រូវបកតិភិក្ខុណាទេណាហើយអាចសំបែកសង្ឃបានក្នុងពួកហ្នឹងយ៉ាងតិចតែ4អង្គបាទហើយលើសពីនឹងទៅចិត្តបានហើយប៉ុន្តែកុំឲ្យតិចជាង4អង្គណាទេណាតែមកខាងដែលបែកចេញទៅនឹងតិចជាង4អង្គក៏អត់តាន់គ្រប់ទៅជាសង្ឃភេទដែរហ្នឹងអញ្ចឹងដូច្នេះគឺថាមានចំនួនភិក្ខុហ្នឹងយ៉ាងតិច9អង្គទាំងខ្លួនឯងមួយហើយមកខាងមកខាងឲ្យស្មើគ្នាទៀតគឺថាមកខាង4មកខាង4ឬក៏លើសពីនឹងទៅអញ្ចឹងទេណាបានអាចដើម្បីបំបែកទៅជាសង្ឃភេទបានហើយទាល់តែមានការដែលប្រព្រឹត្តទៅគ្រប់លក្ខណៈត្រឹមត្រូវតាមព្រះវិន័យហ្នឹងទៀតណាទេណាទៅជាសង្ឃភេទហ្នឹងអញ្ចឹងគឺថានេះបើសិនជាបុគ្គលណាអាចប្រព្រឹត្តទៅបានជាសង្ឃភេទអនន្តរយកម្មហ្នឹងគឺវាទាល់តែមានហេតុបច្ច័យផ្សំផ្គុំមកគ្រប់គ្រាន់ហ្នឹងឡើយហ្មងដើម្បីថានឹងឲ្យសង្ឃភេទអនន្តរយកម្មនឹងសម្រេចទៅបានដូចជាភិក្ខុទេវតតអីអញ្ចឹងណាទេណាបាទបើនៅជាគ្រាវះមិនបានបួសអីទេមិនអាចដើម្បីទៅធ្វើសង្ឃភេទនឹងបានទេអញ្ចឹងសូមលោកបងបានជ្រាបទេណាបាទ
ហើយចុះបើសង្ឃភេទនឹងត្រូវទោសអនត្រយកម្មដូចមិនដាច់បានជាព្រះអង្គមិនចាត់ក្នុងអបັດបរាជិកតែម្ដងទៅលោកគ្រូបាទនេះវាគឺជាផ្នែកព្រះវិន័យទេណាដែលជាសង្ឃាទិសេសបរាជិកអីហ្នឹងជាផ្នែកវិន័យចំណែកអនន្តរយកម្មហ្នឹងផ្លូវធัวដែលឡែកផ្សេងហ្នឹងទេណាជួនកាលភិក្ខុហ្នឹងត្រូវអនន្តរយកម្មដែរប៉ុន្តែនិយាយពីផ្លូវវិន័យវិញត្រូវត្រឹមអាបត្តិទុកត់អីប៉ុណ្្នឹងក៏មានដែរបាទឧទាហរណ៍ថាភិក្ខុដូងប្រើភិក្ខុថ្នោតហ្នឹងឲ្យទៅសម្លាប់មនុស្សម្នាក់អញ្ចឹងទេណាភិក្ខុថ្នោតហ្នឹងក៏ទទួលបង្កប់ភិក្ខុដូងនឹងទៅរកមនុស្សដើម្បីថានឹងសម្លាប់ឲ្យត្រូវទៅតាមភិក្ខុដូងប្រើហ្នឹងបាទដល់ទៅសម្លាប់ទៅវាខុសវាខុសអ្នកដែលត្រូវសម្លាប់ហ្នឹងវាច្រឡំសម្លាប់ច្រឡំទៅវាទៅចំមនុស្សជេកដែលត្រូវជាម្ដាយរបស់ភិក្ខុដូងអ្នកប្រើហ្នឹងអញ្ចឹងទេណាដូច្នេះភិក្ខុអ្នកទទួលបម្រើទៅសម្លាប់ហ្នឹងគឺត្រូវបរាជិកហើយប៉ុន្តែអត់មានអនន្តរយកម្មទេណាពីព្រោះមិនមែនជាពុកម្ដាយខ្លួនឯងប៉ុន្តែមនុស្សដែលឈ្មោះជេកហ្នឹងដែលត្រូវស្លាប់ហ្នឹងវាចំលើម្ដាយរបស់ភិក្ខុដូងអ្នកប្រើហ្នឹងភិក្ខុដូងអ្នកប្រើហ្នឹងគឺថាត្រូវអនន្តរយកម្មបាទអត់ដឹងប៉ុន្តែចូលដែរបាទអត់ទេអាហ្នឹងវាត្រូវតាមច្បាប់អនន្តរយកម្មទោះជាបំណងឪពុកម្ដាយក៏ដោយឬថាមិនបំណងទៅលើគាត់ក៏ដោយឲ្យតែមានចិត្តដើម្បីគិតសម្លាប់អ្នកណាហើយសម្លាប់ទៅចំឪពុកម្ដាយខ្លួនឯងគឺត្រូវអនន្តរយកម្មហ្នឹងមកដូចបីមិនបានសម្លាប់ផ្ទាល់តែខ្លួនឯងដូចជាភិក្ខុដូងអញ្ចឹងមែនទេបាទណាក្រំតែថាទោសប្រើឲ្យភិក្ខុដតេទៅសម្លាប់គេហ្នឹងត្រូវត្រឹមអាបត្តិទុកគាត់ព្រោះប្រើនឹងឯងហ្នឹងអញ្ចឹងប៉ុន្តែថាក្នុងការដែលទៅសម្លាប់នោះវាខុសខុសអ្នកដែលត្រូវឲ្យសម្លាប់នោះដូចអញ្ចឹងភិក្ខុអ្នកប្រើហ្នឹងអត់មានបរាជិកទេបរាជិកតែអ្នកសម្លាប់ផ្ទាល់បាទប៉ុន្តែដល់ទៅអ្នកស្លាប់នោះវាចំទៅលើម្ដាយរបស់ខ្លួនឯងឬឪពុកបង្កើតខ្លួនឯងហ្នឹងអ្នកប្រើហ្នឹងមិនរួចពីអនន្តរយកម្មទេអញ្ចឹងទេណាមិនរួចពីអនន្តរយកម្មទេនឹងបើសិនជាអ្នកដែលត្រូវស្លាប់នឹងវាចំទៅលើដែលភិក្ខុអ្នកប្រើនឹងវាត្រូវបរាជិកទាំងអស់គ្នាទាំងអ្នកសម្លាប់ទាំងអ្នកប្រើប៉ុន្តែនេះវាខុសតាមព្រះវិន័យនឹងគឺថាមិនមែនត្រូវបរាជិកទេភិក្ខុអ្នកប្រើនឹងព្រោះវាខុសមនុស្សប្រើឲ្យទៅសម្លាប់មនុស្សឯណាផ្សេងទៅវាទៅសម្លាប់មនុស្សផ្សេងទៅអញ្ចឹងណាដូចជាប្រើឲ្យទៅសម្លាប់មនុស្សឆ្លាដូចទៅសម្លាប់ចំមនុស្សជេកអញ្ចឹងនឹងគឺថាភិក្ខុដូងនឹងត្រូវអនន្តរយកម្មប៉ុន្តែតាមវិន័យនឹងត្រូវត្រឹមតែអបត្តិកតទេប៉ុន្តែបរាជិកនឹងវាធ្ងន់វាធ្ងន់មែនហើយប៉ុន្តែធ្ងន់មិនដល់អនន្តរយកម្មទេណាទេណាអនន្តរយកម្មនឹងធ្ងន់ជាងបរាជិកនឹងទៅទៀតនឹងអញ្ចឹងសូមបងបានជ្រាបអំពីរឿងផ្លូវធัวនិងផ្លូវវិន័យនឹងផ្សេងគ្នាអញ្ចឹងទេណាបាទសាធុបាទលោកគ្រូបានបកស្រាយមកអំបញ្ញមិញនេះចំពោះប្រសង់ដែលមានការប្រមាថសម្រាប់អ្នកដតីឯនោះប៉ុន្តែមកប៉ះឪពុកម្ដាយខ្លួនឯងហើយមានទោសអនន្តរយកម្មបាទចុះចំពោះគរាវាសវិញនោះអ្នកដែលមិនបួសបានអ្នកនោះទទួលទោសយ៉ាងម៉េចដែរទៅលោកគ្រូបាទអនន្តរយកម្មហ្នឹងគឺថាផ្លូវធัวទេណាមិនថាអ្នកបួសមិនថាគរាវាសទេអនន្តរយកម្មដូចគ្នាអញ្ចឹងបាទឧទាហរណ៍ថាយើងមានឪពុកម្ដាយនឹងឯងជាគូបរិបៈហ្នឹងនៅខាងមកខាងអញ្ចឹងទេណាបាទហើយយើងនឹងឯងបានទៅធ្វើសង្គ្រាមអញ្ចឹងណាយើងអត់មានបំណងដើម្បីនឹងបាញ់ឪពុកម្ដាយហ្នឹងទេប៉ុន្តែយើងបាញ់ទៅស្រាប់តែព្រួញរបស់យើងណាព្រួញរបស់យើងហ្នឹងវាហើទៅចំឪពុកម្ដាយបង្កើតរបស់យើងនៅមកខាងទៀតណាដូច្នេះយើងអត់មានបំណងចំពោះគាត់នឹងក៏ដោយយើងដឹងថាបាញ់គ
ូសត្រូវប្រចាំមិត្តគ្នានឹងគ្នាក៏ដោយប៉ុន្តែបើព្រួយយើងទៅចំពុកម្ដាយបង្កើតយើងអានឹងវាត្រូវអនន្តរិយកម្មហ្នឹងខ្ញុំថាដល់តែបាញ់ខ្លួនឯងរបៀបប្រើគេហ្នឹងក៏ដោយអញ្ចឹងទេណារបៀបប្រើឲ្យអ្នកណាទៅសម្លាប់ប្រចាំមិត្តយ៉ាងនេះចានោះមិនមែនបំណងឪពុកម្ដាយយើងទេប៉ុន្តែបើអ្នកដែលទៅសម្លាប់ហ្នឹងវាទៅចំឪពុកម្ដាយយើងយើងហ្នឹងដែលជាអ្នកប្រើហ្នឹងគឺថាត្រូវអនន្តរិយកម្មអញ្ចឹងតែម្ដងអញ្ចឹងទេណាបាទសូមលោកបងបានជ្រាបបាទសាធុបាទកម្មដែលជាធម៌អន្តរាយមានតែអនន្តរិយកម្ម5នឹងទេឬក៏មានក្រៅពីនឹងទៀតដែរលោកគ្រូចំពោះអនន្តរិយកម្ម5នេះគឺថាទី1សម្រាប់មេត្តាទី2សម្រាប់បិតាទី3នឹងគឺសម្រាប់ព្រះអរហន្តទី4យ៉ាងលោកហិតព្រះសម្មាសម្ពុទ្ធឲ្យពុះពងហើយនឹងទី5សង្ឃភេទៈនឹងគឺការបំបែកសង្ឃហ្នឹងទេណាហាមសុគតិភពទាំងអស់មិនអាចដើម្បីបានសម្រាប់មគ្គផលប្រះដឹងនៅព្រះនិព្វានអីទេហើយក្រោយពីស្លាប់ទៅមានតែអបាយភូមិតែប៉ុណ្្នឹងទេកាលណាបើបច្ចុប្បន្ននឹងយើងបានធ្វើនៅអនន្តរិយកម្មណាមួយហើយទេណាបាទទាំងលោកទាំងកុហកឲ្យតែបំបែកបាក់សង្ឃបាទអាអេរឿងបំបែកបំបាក់សង្ឃនឹងគឺចំពោះតែភិក្ខុទេបាទដោយបានសម្ដែងមកហើយអញ្ចឹងទេណាបាទប៉ុន្តែចំពោះអនន្តរិយកម្មនឹងដូចជាសម្រាប់មេដាបិតាគឺថាសំបីគ្រាវះនឹងគឺអាចធ្វើបានអញ្ចឹងដែរអញ្ចឹងសម្រាប់ព្រះអរហន្តញ៉ាំងលោហិតប្រពុតឲ្យពុះពងអីហ្នឹងអញ្ចឹងគ្រាវះកុហកដែលមិនបានជាភិក្ខុនឹងក៏ធ្វើបានអញ្ចឹងប៉ុន្តែចំពោះការបទុសរាយភិក្ខុណីអញ្ចឹងទេណាក៏ជាអន្តរាយកៈធัวដែរធัวហ្នឹងតាមនៅការត្រាស់ដឹងមគ្គផលព្រះនិព្វានมันអាចដើម្បីបានត្រាស់ដឹងនៅមគ្គផលនិព្វានទេប៉ុន្តែมันហាមសុគតិភពទេដែលបទុស្រាយភិក្ខុណីនឹងមិនមែនថាទៅវាយទៅទះតបអីខឹងជេរបន្តិចអីលោទេនិយាយឲ្យចំត្រង់ទៅគឺថាទៅប្រព្រឹត្តនៅមេធនធម្មចំពោះភិក្ខុណីអញ្ចឹងដែរជាសាវិការបស់ព្រះដ៏មានប្រភិយនឹងភិក្ខុណីតែសប្ដថ្ងៃនឹងអត់មានទេភិក្ខុណីទេបាទដែលភិក្ខុណីនឹងមានបាទបាទឥឡូវនឹងអត់មានទេអញ្ចឹងសំគ្រាបរបស់បាទសាធុបាទអាចុះអន្តរាយកធគឺវិបាកនោះតើដោយម្ដេចដែរទៅលោកគ្រូនេះគឺសំដៅនៅលើវិបាករបស់កម្មទេណាដែលបដិសន្ធិនឹងដោយមិនមានបញ្ញាដោយជាវិបាកបដិសន្ធិនៃសត្វក្នុងអបាយភូមិនរកប្រែតិរិឆានអសុរកាយនឹងជាអកសលវិបាកអហេតុកៈបាទអញ្ចឹងសំបីក្នុងមនុស្សហ្នឹងក៏ដោយក៏មានកុសលវិបាកអហេតុកៈដែរគឺអត់មានហេតុអត់មានហេតុឯណានេះមួយកើតរួមជាមួយទេណាសំបីមានហេតុកើតរួមជាមួយក៏ដោយតែជាទុហេតុកៈបុគ្គលមានត្រឹមតែអលោភៈនិងអតោសៈប៉ុន្តែអត់មានបញ្ញាទេក្នុងគណៈបដិសន្ធិដល់អញ្ចឹងទៅភវង្គៈការដែលអង្គនៃភពគឺតម្រង់ភពជាតិកំណើតឲ្យរស់នៅក្នុងអត្តភាពនោះគឺព្រះវង្សនឹងអត់មានបញ្ញារហូតអញ្ចឹងទេណាព្រោះបដិសន្ធិអត់បញ្ញាអញ្ចឹងគឺมันអាចមានអ្វីជាឧបនិស្សយបច្ច័យឲ្យបានត្រាស់ដឹងនៅព្រះនិព្វានបានសម្រេចមគ្គផលទេអញ្ចឹងទេណាប៉ុន្តែសេចក្តីនេះមិនមែនជាអន្តរាយដល់សុគតិភពទេសំបីសត្វក្នុងអបាយភូមិក៏អាចបានជាមនុស្សទេវតាក្នុងសុគតិភពនេះដែរដែលជាកាមសុគតិណាទេណាប៉ុន្តែថានឹងត្រូវបានសម្រាប់ឈានសមាបត្តិមគ្គផលនិព្វានអីគឺមិនបានទេព្រោះវិបាកដែលខ្វះបញ្ញានឹងវាជាគ្រឿងហាមឃាត់ជាគ្រឿងរារាំងអញ្ចឹងសូមលោកបងបានជ្រាបទេណាសាធុបាទមនុស្សយើងបើបដិសន្ធិប្រកបដោយបញ្ញាតើសត្វតែអាចត្រាស់ដឹងនៅព្រះនិព្វានបានសម្រាប់មគ្គផលទាំងអស់គ្នាឬយ៉ាងម៉េចដែរលោកគ្រូមិនប្រកបទេទេហើយក៏មិនមែនសត្វតែបានសម្រេចមគ្គផលទាំងអស់គ្នាទេប៉ុន្តែមែនតែបដិសន្ធិប្រកបដោយបញ្ញាទេណាបាទរឿងនេះត្រូវផ្សាយផ្សំឧបនិស្ស័យអំពីអតីតៈដោយអភិនិហាបារមីដែលត្រូវបំពេញកសាងមកគ្រប់គ្រាន់ផងដែរប៉ុន្តែមែនតែបារមីនឹងមិនទាន់គ្រប់គ្រាន់ដើម្បីបានសម្រេចមគ្គផលនិព្វានប៉ុន្តែបដិសន្ធិនឹងអាចដើម្បី
មានបញ្ញាដែរអញ្ចឹងទេណាប៉ុន្តែមិនតាន់គ្រប់គ្រាន់ដើម្បីនឹងបានតម្រាច់មគ្គផលព្រះនិព្វានទេបាទប៉ុន្តែបដិសន្ធិនឹងមានអលោភៈដែលជាបច្ច័យមួយសម្រាប់ឲ្យបាននៅទ្រព្យសម្បត្តិអីចឹងទៅដោយអតោសៈដែលជាបច្ច័យមួយដែលសម្រាប់ឲ្យបាននៅរូបសម្បត្តិអីចឹងទៅទេណាហើយនឹងមានបញ្ញាដែលសម្រាប់ឲ្យមានការឆ្លាតវាងវៃអីចឹងប៉ុន្តែឧទាហរណ៍ដូចជាព្រះបាទអជាតសតវេទេហិបុត្រដែលជាកូនព្រះបាទពិមពិសាព្រះចៅក្រុងរាជគ្រឹះទេណាបានសម្លាប់ព្រះបាទពិមពិសាទៅអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្យាករណ៍កាលដែលសម្ដែងនៅសម្មញ្ញផលអសោតនោះថាព្រះរាជាអង្គនេះបើកុំតែកោះរំលងឫសគល់របស់ខ្លួនឯងគឺសម្លាប់បិតាដែលជាធម្មករាជបិតាបង្កើតហើយជាសោតាបនបកុលទៀតបើកុំតែសម្លាប់នឹងត្រូវបានសម្រាប់ជាសោតាបនបកុលនេះជាការសម្ដែងឃើញថាបដិសន្ធិរបស់ព្រះរាជានឹងត្រូវតែមានបញ្ញាជាមួយហើយត្រូវតែប្រកបដោយអលោភៈអតោសៈបញ្ញាក្នុងការបដិសន្ធិបានជាព្រះអង្គព្យាករណ៍អញ្ចឹងទេណាបាទហើយដូចជាភិក្ខុទេវតាអីអញ្ចឹងសត្វតែមានបញ្ញាហើយបដិសន្ធិនឹងបានជាឲ្យសម្រាប់ឈានសមាបត្តិអីដែលជាលោកយៈណាទេណាប៉ុន្តែมันអាចឈោងចាប់មគ្គផលព្រះនិព្វានបានដូចជាបានអជាតតុអីទេវតានឹងបានធ្វើអនន្តរយកម្មហាមខាត់មគ្គផលទៅហើយសំបីតែមានបញ្ញាជាវិបាកក៏ដោយតែធ្វើអនន្តរយកម្មមុនទៅហើយអញ្ចឹងអាចតែបីថារៀបរៀងដល់ទៅសុគតិភពទៀតផងអញ្ចឹងទេណាហើយសំបីអ្នកដែលមិនបានធ្វើអនន្តរយកម្មក៏ពិតមែនប៉ុន្តែគ្រាន់តែមានវិបាកជាបដិសន្ធិមកឲ្យមានការឆ្លាតវាងវៃស្ដាប់ធัวស្ដាប់អាអីបានទេតែថាវាមិនទាន់ឧបនិស្ស័យនឹងឲ្យបានត្រាស់ដឹងនៅព្រះនិព្វានសម្រាប់អ្នកផលនៅឡើយទេអញ្ចឹងគឺថាសេចក្តីនេះគឺមិនមែនសុទ្ធតែបានសម្រាប់អ្នកផលទេពិតមែនតែបដិសន្ធិប្រកបដោយបញ្ញាអញ្ចឹងទេណាសូមលោកបងអានជ្រាបសាធុបាទរឿងវិបាកនេះដូចជាល្អិតល្អន់ណាស់សុទ្ធតែអភិធម្មលោកគ្រូបាទដូច្នេះមុននឹងខ្ញុំបាទសួរអំពីកិលេសដែលធ្វើនៅសេចក្តីអន្តរាយសូមលោកគ្រូជួយរៀបរាប់អំពីវិបាករបស់កម្មបន្តិចទៀតផងទៀនអរបានសូមអនុមោទនាទៀនពិតមែនហើយវិបាកនេះតាល់តែយើងបានសិក្សានៅក្នុងព្រះអភិធម្មប៉ុន្តែថាអភិធម្មក្នុងជីវិតប្រចាំថ្ងៃនេះគឺថាប្រដីដោយការឃើញដោយការលើសតើជាវិបាករបស់កម្មទេណានៅពេលឃើញសតិរលឹកចិត្តឃើញនឹងបានតាមសេចក្តីពិតទៅជាចិត្តានុបស្សនាស្ថិតប្រឋានគឺបានដីថាអត់មានយើងជាអ្នកឃើញនៅពេលលើនឹងសតើជាវិបាកណាទេណាគឺថាមិនមែនជាទូខ្លួនយើងទាំងអស់ដូចជាចំពោះមហាកុសលកម្មចឹងមហាសលកម្មទី1អីដែលប្រកបទៅដោយបញ្ញាមានការប្រព្រឹត្តទៅជាមួយនឹងសោមនស្សអីចឹងដែលនាំឲ្យមានវិបាកនោះគឺវិបាកច្រើនណាស់ទេណានាំឲ្យមានមហាវិបាកនឹងដល់ទៅ4ឯណោះមហាវិបាកផ្នែកអសង្ខារិកៈពីព្រោះកម្មនឹងវាប្រព្រឹត្តទៅដោយអសង្ខារិកៈមានកម្លាំងខ្លាំងអត់មានអ្នកដឹកនាំអញ្ចឹងណាទេណាបាទអញ្ចឹងវានាំឲ្យមានមហាវិបាកផ្នែកអសង្ខារិកៈ4ហើយវានាំឲ្យមានកុសលវិបាកអហេតុកៈ8ទៀតបាទដែលប្រព្រឹត្តទៅក្នុងប្រវត្តិកាលនេះទេណាដូចជាការឃើញនៅរូបល្អស្ដាប់សំឡេងឬថាសំឡេងនឹងល្អជាអដ្ឋារម្មធំក្លិនដឹងរស់ដឹងផុតថាពាក្យអីល្អល្អនឹងគឺថាវាជាវិបាករបស់មហាកុសលកម្មដោយសេចក្តីថាវិបាកនឹងឯងកើតឡើងអំពីកម្មវាអត់មានសត្វបកលទួខ្លួនយើងឯណាទៀតទទួលនៅផលកម្មទេគឺវិបាកនឹងគឺទទួលវិបាកនឹងតែម្ដងគឺបានដូចថាវិបាកនឹងកើតឡើងដោយបរមត្ថធัวព្រោះមានកម្មជាបច្ច័យទេណាក្នុងជីវិតយើងជាប្រក្តីប្រចាំថ្ងៃដូច្នេះគឺថាក្នុងកម្មមួយមួយនឹងនាំឲ្យមានវិបាកច្រើនណាស់ដូចជាកម្មដែលប្រព្រឹត្តទៅក្នុងមហាកុសលទី1អញ្ចឹងនាំឲ្យមានផលវិបាកកើតឡើងដល់ទៅ12ណោះ
ដែលហៅថាកាមាវចរៈវិបាកណាទៀតណាបាទហើយនឹងមានកម្មផ្សេងផ្សេងទៀតដើម្បីនឹងថាជួយទំនុកបំរុងឧបត្ថម្ភអីយ៉ាងណានឹងគឺថាសត្វតែចេះតែមានវិបាកហើយក្នុងជីវិតរស់នៅតាំងពីគណៈបដិសន្ធិរហូតមកដល់ប្រវត្តិកាលការរស់នៅរហូតទាល់តែស្លាប់ទៅវិញគឺថាជាវិបាករបស់កម្មជីវិតយើងមួយចំណែកហ្នឹងគឺជាផលវិបាករបស់កម្មអញ្ចឹងបានថាវាអត់មានអីជាខ្លឹមសារទេព្រោះរបស់អីដែលកើតអំពីបច្ច័យវានឹងអស់ទៅសូន្យទៅក្នុងជីវិតរាល់ថ្ងៃវិបាកជានាមធម៌ក្នុងការដឹងនៅអារម្មណ៍ទោះជាអារម្មណ៍ហ្នឹងល្អក៏ដោយមិនល្អក៏ដោយគឺមិនមែនជាទួខ្លួនយើងទេគឺជាវិបាកណាទាំងណាវិបាកហ្នឹងគឺចិត្តនិងចេតសិកអញ្ចឹងដូច្នេះរឿងវិបាកហ្នឹងប៉ុណ្្នឹងចុះសូមលោកបងបានជ្រាបញាតញោមដែលបានសិក្សារៀនសូត្រនឹងអញ្ចឹងទេណាដែលមានប្រគុណម្ចាស់ជាធំក្នុងពុទ្ធសាសនាយើងសប្តាហ៍ថ្ងៃនេះសូមបានចម្រើននៅក្នុងពុទ្ធសាសនាដើម្បីកំចាត់បង់នៅអវិជ្ជាណាទេណាបាទសាធុចុះរីឯកិលេសដែលធ្វើនៅសេចក្តីអន្តរាយហ្នឹងតើកិលេសប្រភេទយ៉ាងម៉េចដែរទៅលោកគ្រូបើមនុស្សគ្រប់គ្នាមុននឹងបានសម្រេចមគ្គផលសុទ្ធតែមានកិលេសបាទដូច្នេះសូមលោកគ្រូជួយមេត្តាបំភ្លឺបាទចំពោះនិយតមិឆាតិថិទេបាទនៅក្នុងព្រះអភិធម្មលោកសម្ដែងមិឆាតនិយតាធម្មាពូធัวដែលមានសភាពដ៏ខុសនឹងទៀងហ្នឹងគឺអនន្តរយកម្ម5និងនិយតមិឆាតិថិនិយតមិឆាតិថិហ្នឹងគឺមានការយល់ខុសហើយទៀងដោយអំណាចថាសំបីតែព្រះសម្មាសម្ពុទ្ធក៏កែលែងបានដែរគឺថាមានការចម្រើនការយល់ខុសហ្នឹងច្រើនឡើងច្រើនឡើងរហូតដល់ទៅមានសភាពដ៏ទៀងគេលេះហ្នឹងហាមឃាត់មិនឲ្យបានសម្រាប់អ្នកផលទេសំបីតែសុគតិភពនឹងក៏ហាមឃាត់ដែរអញ្ចឹងទេណាក្រោយពីស្លាប់ទៅគឺមានតែនរកដ៏ជ្រៅនរកហ្នឹងគឺនរកក្រៃលែងហើយនរកនៅក្នុងចន្លោះចក្រវាលទៀតហៅថាលោកកណ្ដោនរកអញ្ចឹងដោយទោសនៃនិយតមិច្ឆាទិដ្ឋិមានទោសធ្ងន់ណាក្នុងអកុសលកម្មបាត់ដប់ហ្នឹងគឺថាមិច្ឆាទិដ្ឋិដែលប្រព្រឹត្តទៅដោយនិយតមិច្ឆាទិដ្ឋិហ្នឹងទោសធ្ងន់ជាងគេទាំងអស់ណាអញ្ចឹងទេណាប្រហែលដូច្នេះបានថាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយគួរខ្លាចនៅមិឆាតិដ្ឋិព្រោះបីវាមិនមែនជានិយតៈក៏ដោយវាមិនតន់ទៅជាទៀងអីទេប៉ុន្តែដែលវាទៅជាទៀងហ្នឹងមកអំពីវាមានការចម្រើនបន្តិចម្ដងបន្តិចម្ដងនៅការយល់ខុសហ្នឹងអញ្ចឹងទេណាប្រហែលទៅអាបាទអញ្ចឹងបានថាយើងភ័យខ្លាចចំពោះការយល់ខុសហ្នឹងត្រូវអាស្រ័យប្រពុទ្ធសាសនានេះគ្រប់គ្រងទំនុកបំរុងលើកតម្កើងនៅសមាតិដ្ឋិគឺការយល់ត្រូវនឹងវិញដើម្បីជាមលុបនៃចិត្តជាជំរក់នៃចិត្តណាទេណារហូតដល់ទៅវិបស្សនាញាណហ្នឹងគឺថាកំពូលហ្នឹងដើម្បីថាសម្មាទិដ្ឋិនឹងប្រព្រឹត្តទៅក្នុងអរិយមគ្គអង្គ8បាននឹងអញ្ចឹងគឺថាល្អណាស់សេចក្តីនេះគឺដើម្បីជាការរំលឹកដាស់តឿនស្មារតីរបស់យើងទាំងអស់គ្នាទេណាបាទសាធុអរិយូបវិតៈនោះគឺពោលទោសប្រទូស្រាយនឹងព្រះអរិយៈលោកគ្រូបានសម្ដែងអំពីថ្ងៃមុនរួចមកហើយថាទល់តែសូមខមាទោសពីលោកបាទទៅមិនធ្វើនៅសេចក្តីអន្តរាយដូច្នេះសូមជម្រាបសួរលោកគ្រូនៅខទី5ដែលធ្វើនៅសេចក្តីអន្តរាយនោះតើដោយម្ដេចដែរទៅលោកគ្រូសូមលោកគ្រូមេត្តាប្រទានបកស្រាយចំពោះខទី5នេះគឺពីខដែលតាំងចិត្តប្រព្រឹត្តល្មើសណាទេណាចំពោះសិក្ខាបទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់បញ្ញត្តិមកហើយនឹងដូច្នេះការដែលប្រព្រឹត្តល្មើសនៅសិក្ខាបទដែលព្រះអង្គទ្រង់បញ្ញត្តិមកហើយដែលហៅថាអាណាវិតកមន្តរាយកធោធោដែលធ្វើនៅសេចក្តីអន្តរាយព្រោះមានការប្រព្រឹត្តកន្លងនៅព្រះពុទ្ធបញ្ញត្តិនៅអាបត្តិទាំង7កងហ្នឹងណាទេណាដោយអំណាចថាមានការត្រូវបរាជិកហើយមិនបដិញ្ញាខ្លួនថាឈប់ជាភិក្ខុទេត្រូវអាបត្តិសង្ឃេរិសិសហើយមិន
នៅដោយបរិវាសកម្មអីទេហើយអាបត្តិ5កងទៀតហ្នឹងអាបត្តិស្រាលស្រាលហ្នឹងទេណាតាំងអំពីថលចៃរហូតមកដល់ទុក្ខទុភិសិតអីហ្នឹងបើមិនបានសម្ដែងទេដោយការតាំងចិត្តប្រព្រឹត្តតែមើលមិនសម្ដែងចេញទេគឺហាមឃាត់ទាំងអស់ហាមឃាត់ទាំងសកតិភពហើយក៏មិនបានសម្រេចមគ្គផលនឹងទៀតអញ្ចឹងទេណាប៉ុន្តែបើបានសម្ដែងឲ្យបានស្អាតហើយសូម្បីតែត្រូវអាបត្តិប្រាជ្ញាក៏បដិញ្ញាថាឈប់ជាភិក្ខុអញ្ចឹងហើយមិនហាមឃាត់ទាំងអស់ទោះបីតែមគ្គផលក៏មិនហាមឃាត់ដែរអាចបានសម្រេចណាទេណាក្នុងច្បាប់ហ្នឹងលោកសម្ដែងអញ្ចឹងឲ្យតែលោកបានសម្អាតរួចស្រេចហើយអញ្ចឹងត្រូវអាបត្តិសង្ឃាតិសេះអីគឺថានៅបរិវាសកម្មអញ្ចឹងទៅឈប់ហាមឃាត់ហើយអញ្ចឹងណាបរាជិកអីក៏សឹកមកជាឧបាសកបាសិកាអីអញ្ចឹងទៅឬបុស្សជាសាមណេរអីវិញអញ្ចឹងទៅអាចបានសម្រេចដល់ទៅមគ្គផលនោះនឹងតាមហេតុច្ច័យសំគូអញ្ចឹងដូច្នេះគួរប្រគុណម្ចាស់កបីនឹងមានការសិក្សាឲ្យបានយល់ច្បាស់ពីកន្លែងនេះទេណាធ្វើប្រហែលមិនបានទេព្រោះវាជាអន្តរាយកធម៌ណាទេណាសូមលោកបងដែលជាម្ចាស់សំណួរបានជ្រាបបាទសាធុសាធុប្រគុណម្ចាស់និងញាតិញោមជាពុទ្ធបរិស័ទទាំងអស់ពិតជាយល់បានជ្រុតជ្រាបហើយបាទហើយក៏បែបទន្ទឹងរង់ចាំនៅសុបិនទី16ដែលជាទីបញ្ចប់របស់ព្រះដេជាព្រះបាទបសែនទីកុសលបាទសបិនទី16ខ្លាខ្លាចពពែបាទតើខ្លាខ្លាចពពែយ៉ាងម៉េចលោកគ្រូព្រោះថាខ្លាវាធំជាងហើយវាកាចសាហាវជាងពពែទៅជាខ្លាចពពែវិញបាទបាទពិតមែនប្រអ្ដីធម្មតាគឺអញ្ចឹងហើយទេណាខ្លាវាតែងជីពពែប៉ុន្តែព្រះរាជាព្រះបាទបសេនតិកោសលនឹងទៅជាទ្រង់ព្រះសបិនឃើញណែពពែហ្នឹងដេញខ្លាវិញហើយខ្លាហ្នឹងខ្លាចពពែនេះគឺថាជាសបិនមួយដែលគូឲ្យយើងជាពុទ្ធបរិស័ទហ្នឹងបានជ្រាបមើលតើមាននៃសេចក្តីយ៉ាងណាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងជាកណាទេណាបាទបាទអញ្ចឹងសុបិនហ្នឹងតើព្រះពុទ្ធអង្គទ្រង់ជាកនឹងកាត់នៅសេចក្តីនេះយ៉ាងណាដែរតើលោកគ្រូបាទត្រង់កន្លែងនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទាំងផ្លូវលោកទាំងផ្លូវធម៌ណាទេណាប៉ុន្តែខ្ញុំប្រកាសណាខ្ញុំបាទរៀបរាប់អំពីផ្លូវធម៌ហ្នឹងសិនអញ្ចឹងទៅគឺថាក្នុងកាលដែលមានការត្រួតត្រោមថមថយទៅនៃព្រះពុទ្ធសាសនាណាទេណាពួកភិក្ខុទាំងឡាយដែលមិនខ្មាស់បាបមិនខ្លាចបាបហ្នឹងគឺថាទៅជាមានកម្លាំងទៅជាមានការគ្រប់គ្រងអាចដើម្បីថាបណ្ដិញនៅពួកភិក្ខុទាំងឡាយដែលខ្មាស់បាបខ្លាចបាបហ្នឹងដែលជាភិក្ខុអ្នកមានសិលនឹងឯងឲ្យលោករត់ជៀសចេញអំពីទីកន្លែងណាទេណាទីលំនៅឋានទីព្រះខោដែលខំប្រតិបត្តិបរិសុទ្ធនោះគឺថាទៅជាអក្រក់វិញទៅជាមិនល្អអាបាទរឿងហ្នឹងទៅជាដូចជាខ្លាទៅវិញទៅខ្លាដែលធ្លាប់ខ្លាំងធ្លាប់មានអំណាចណាចឹងណាទៅជាទួនខ្សោយទៅជារកទីកន្លែងនៅគ្មានទេក្នុងច្បាប់ហ្នឹងលោកសម្ដែងចំចឹងណាចឹងណាអញ្ចឹងលោករត់ទៅនៅក្នុងព្រៃក្នុងគុំពោតអីយ៉ាងណាគឺថាចេះតែទៅទៅព្រោះលោកមិនអាចនៅជាមួយវិខខដែលមិនខ្មាស់បាបមិនខ្លាចបាបនឹងបានអញ្ចឹងណាចឹងណាហើយតាមផ្លូវលោកហ្នឹងក៏មានសម្ដែងចឹងដែររឿងនេះគឺថាជារឿងលោកសន្និវេសណាទេណាចាប់ពីពេលនឹងទៅតទៅគឺចេះតែមានការត្រុតត្រោមទៅថមថយទៅនៃកុសលធម៌គុណធម៌ក្នុងពុទ្ធសាសនាប៉ុន្តែម្ដេចម្ដាពេលនេះនៅជួយយឹកយងក្នុងសម័យយើងនេះទេណាជួយគ្រប់គ្រងលើកតម្កើងនៅពុទ្ធសាសនាគឺថាឲ្យបានស្រុកគ្នាទាំងអស់គ្នាទាំងក្រហាស់ទាំងបព្វជិតប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទនឹងអញ្ចឹងទេណាព្រមព្រៀងគ្នាកុំឲ្យមានការឆ្លោះវិវាទទាស់ទែងគ្នាទេណាគឺថាមានការប្រព្រឹត្តទៅដើម្បីលើកឡើងនូវគុណតម្លៃនៃព្រះពុទ្ធសាសនាយើងនេះ
ហើយខំសិក្សានៅព្រះបរិយត្តិធម៌និងព្យាយាមប្រព្រឹត្តបរិបត្តិតាមព្រះធម៌ណាទេណាដោយចិត្តប្រធានវិបស្សនានឹងជួយជ្រោមជ្រែងឲ្យត្រូវគ្នាក្នុងការប្រព្រឹត្តបរិបត្តិទាំងកុំឲ្យមានការវិវាទតោះតែងគ្នាគឺយើងទៀងផ្ទាត់នឹងធម៌អាបត្រៃ3ដកអដ្ឋកថានឹងឲ្យបានស្របគ្នាហើយប្រព្រឹត្តបរិបត្តិក្នុងជីវិតប្រចាំថ្ងៃនឹងឯងរងាប់នៅសេចក្តីប្រកាន់សេចក្តីហួងហែងក្នុងបញ្ញខណ្ឌហ្នឹងទេណាទើបបានរួចផុតចាកទុកអញ្ចឹងព្រះនិព្វានគឺអត់មានខណ្ឌដែលជាបរមសុខដូច្នេះយើងមានធម៌ប្រណិប័តដើម្បីមិនហួងហែងបញ្ញខណ្ឌនឹងឯងទៅប្រព្រឹត្តទៅដើម្បីព្រះនិព្វានអញ្ចឹងសូមលោកបងបានជ្រាបទេណាបញ្ហាទាំង16ខនៃសបិនហ្នឹងគឺជាប់ត្រឹមប៉ុណ្្នឹងទេណាបាទសាធុបាទបើអញ្ចឹងសបិនទាំង16យ៉ាងដែលលោកគ្រូបានសម្ដែងជាបន្តបន្តមកប្រហែលថ្ងៃមកនេះហើយពេលវេលាមានកំណត់បទសន្ទនាធរប្រកាសណាខ្ញុំបាទជាមួយលោកគ្រូធម្មាចារ្យបុត្រស្វងនីពេលនេះសន្មតថាចប់តែប៉ុណ្ណេះបាទនីល្ងាចនេះប្រកាសហើយយកបទសន្ទនាធរជាមួយលោកគ្រូធម្មាចារ្យបុត្រស្វងដៃទីសុបិនរបស់ព្រះរាជាបសន្តិកុសលពីមុនលោកគ្រូបានបកស្រាយដល់សុបិនទី12ហើយនីវេលាល្ងាចនេះខ្ញុំនឹងសូមទួលោកគ្រូពីសុបិនចាប់ពីទី13និង14តទៅទៀតបាទសូមជម្រាបសួរលោកគ្រូបាទបាទសាធុសាធុទេបាទអញ្ចឹងនៅក្នុងសុបិនរបស់ព្រះរាជាព្រះបាទអសែនទីកុសលទី13នេះថ្មអណ្ដែតអញ្ចឹងលោកគ្រូបាទថ្មអណ្ដែតបាទតើថ្មនោះអណ្ដែតយ៉ាងម៉េចណាទៅវិញដែរលោកគ្រូព្រោះថាថ្មថ្មអណ្ដែតបាទតើថ្មនោះអណ្ដែតយ៉ាងម៉េចណាទៅវិញដែរលោកគ្រូព្រោះថាថ្មវាមិនដែរអណ្ដែតសោះទៅជាអណ្ដែតបាទនេះក៏ជាការចម្លែកនៃការយល់សប្បុរសព្រះរាជាគឺឃើញថ្មតាន់ណាទេណាធំប្រហែលប៉ុនណាកំពូលផ្ទះបាទធំណាហើយមកអណ្ដែតទឹកដូចជាទូកដែលអត់មានដាក់មនុស្សសោះអញ្ចឹងអណ្ដែតលើទឹកណាចឹងណានេះគឺថាវាផ្ទុយគ្នាវាផ្ទុយគ្នាអំពីឃ្លោកទុំនោះវាទៅជាលិចបាទថ្មតាំនោះវាទៅជាអណ្ដែតលើទឹកទៅវិញអញ្ចឹងណាចឹងណាបាទបាទចំពោះសុបិននេះតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់កាត់នឹងជាកយ៉ាងម៉េចដែរទៅទៀតព្រះមានលោកាព្រះអង្គទ្រង់ប្រាសសម្ដែងដូចគ្នានឹងសម័យដែលថាឃ្លោកធំមកឃ្លោកទុំលិចអញ្ចឹងណាថាក្នុងសម័យនឹងឯងគ្រាន់តែថាជាការនៃបញ្ជាក់ថែមតទៅទៀតព្រោះក្នុងការដែលឃ្លោកទុំលិចហ្នឹងដោយក្តីថាការដែលពលពីរបស់ភិក្ខុដែលខ្មាស់បាបខ្លាចបាបហ្នឹងវាលិចចុះមិនអាចនឹងងើបបណ្ដែតឡើងពលគឺគេមិនកាន់តាមមិនលើកយកធ្វើជាក្រិតក្រមដើម្បីថានឹងគោរពបរិបត្តិតាមមិនស្ដាប់ពាក្យរបស់ភិក្ខុដែលមានសិលគួរជាទីស្រឡាញ់ទេអញ្ចឹងណាដូច្នេះទៅទៅជាថ្មអណ្ដែតទៅវិញដោយថាក្នុងសម័យដែលមានការអន្តរធានទៅនៅការប្រព្រឹត្តបរិបត្តិតាមធម៌របស់ព្រះរាមាធិបតីហ្នឹងប៉ុន្តែនៅមានភិក្ខុដែរអញ្ចឹងណាគេលើកយកពាក្យសម្ដីរបស់ភិក្ខុដែលជាអរិយជីដែលមិនខ្មាស់បាបអញ្ចឹងណាជាភិក្ខុទ្រុសសិលហ្នឹងហើយមានការប្រព្រឹត្តទៅយ៉ាងណាពាក្យសម្ដីហ្នឹងគឺថាប្រព្រឹត្តតាមទាំងអស់ពាក្យសម្ដីរបស់ភិក្ខុអរិយជីដែលលើកឡើងទោះជានិយាយខុសធម៌ខុសវិន័យអីក៏ដោយគឺថាគេយកជាច្បាប់ជាក្រឹតជាក្រមធ្វើតាមទាំងអស់គឺថាវាអណ្ដែតឡើងវាផុសឡើងណាចេះណាពាក្យដែលមិនមែនជាវិន័យហ្នឹងក៏គេទទួលថាជាវិន័យទៅពាក្យដែលមិនមែនជាធម៌ហ្នឹងក៏គេលើកឡើងធ្វើជាធម៌ចឹងទៅវាអណ្ដែតចឹងទាំងអស់ហើយផ្នែកខាងផ្លូវលោកហ្នឹងក៏មានន័យដូចគ្នាចឹងដែររឿងហ្នឹងវាផ្លាស់ប្ដូរអស់ហើយសង្សារវត្តនេះវាមានការប្រព្រឹត្តទៅប្រកបទៅដោយ
លោកភៈទុសមោហៈពុះបញ្ចូលក្រឹកក្ក្រែងទេណាខ្មោចប្រចាំវត្តដាក់នឹងវាចូលសន្តិដ្ឋនៅគ្រប់មនុស្សម្នាទាំងអស់សំបីតែពុះហើយនឹងក៏ដោយក៏ខ្មោចនឹងមិនខ្លាចដែរខ្មោចពីលេសហ្នឹងចឹងណាចឹងវាមានកម្លាំងខ្លាំងខ្លាណាគូឲ្យយើងមានសេចក្តីសង្វេគតស្លុតនឹងសង្សារវត្តដែលពោពេញទៅដោយឧបទ្រពចង្រៃដែលវាមានអវិជ្ជាដែលវាមានពីលេសឧបកិលេសច្រើនសពគ្រប់ហើយនាំមកនៅសេចក្តីទុក្ខលំបាកសេចក្តីកង្វល់ដែលសពគ្រប់ចឹងទេណាសូមលោកបងបានជ្រាបទេសាធុជាមួយគ្នានឹងរឿងសុបិនទី13នេះដែរខ្ញុំសូមសួរលោកគ្រូថាតើហេតុដោយម្ដេចបានជាក្នុងព្រះធម៌មានសម្ដែងថាសមុទ្រសង្សារបាទគឺសង្សារវត្តនេះជាសមុទ្រមានន័យប្រៀបធៀបដោយម្ដេចដែរទៅលោកគ្រូសូមលោកគ្រូមេត្តាជួយបញ្ជាក់ផងទៀតអរបាទសូមអនុមោទនាទៀតណាចំពោះន័យនេះមិនខុសគ្នាទេដោយការប្រៀបធៀបព្រោះវាធំធេងណាដោយសមុទ្រយើងបានជ្រាបហើយវឹងល្វើយទៅដោយទឹកណាទៀតណាមិនអាចថានឹងរាប់បានមានប៉ុន្មានតំណក់អីទេគឺច្រើនណាស់យ៉ាងណាមិញសង្សារវត្តដែលមានទីបំផុតខាងដើមមិនប្រកបនេះវាច្រើនទៅដោយខន្ធធាតុអាយតនៈដែលវាមានការកើតស្លាប់កើតស្លាប់ក្នុងអត្តភាពមួយហើយអត្តភាពមួយទៀតមិនអាចដឹងទីបំផុតខាងដើមអញ្ចឹងដូច្នេះគឺថាសង្សារវត្តដែលមានការប្រព្រឹត្តទៅដោយការកើតស្លាប់ស្លាប់កើតយ៉ាងនេះគឺឈ្មោះថាជាមហាសមុទ្រគឺជាសង្សារវត្តណាចឹងណាសមុទ្រសង្សារៈហ្នឹងគឺដោយសេចក្តីថាជាសមុទ្រខណ្ឌសមុទ្រអាយតនៈសមុទ្រធាតុដែលមានការប្រព្រឹត្តកន្លងទៅហើយយ៉ាងណាក៏ដូចជាកាលជាអនាគតដែរឲ្យតែនៅមានហេតុបច្ច័យនាំមកនៅជាតិកំណើតគឺថាសត្វតែនៅក្នុងសមុទ្រសង្សារនេះទាំងអស់ចឹងណាចឹងណានេះគឺថាវាមិនមែនជាសមុទ្រទឹកទេអានេះវាជាសមុទ្រខណ្ឌសមុទ្រខណ្ឌសមុទ្រធាតុសមុទ្រអាយតនៈដែលយើងម្នាក់ម្នាក់ហ្នឹងចឹងណាយើងម្នាក់ម្នាក់ហ្នឹងដែលសន្មតថាយើងម្នាក់ម្នាក់ត្រាច់នឹងគាត់ក្នុងសង្សារវត្តរហូតមកដល់សពថ្ងៃនេះគឺគំនួខណ្ឌនឹងច្រើនណាស់គឺជាសមុទ្រនឹងតែម្ដងបើនិយាយអំពីក្នុងអត្តភាពមួយប្រៀបបានទៅនឹងទឹកសមុទ្រមួយតំណក់ក្នុងអត្តភាពមួយដែលមានខណ្ឌ5ណាចឹងណាប្រៀបបានទៅនឹងទឹកសមុទ្រមួយតំណក់ហ្នឹងគឺវាត្រូវតែច្រើនជាងមហាសមុទ្រនឹងទៅទៀតអញ្ចឹងសូមលោកអង្គបានជ្រាបអំពីសមុទ្រសង្សារនេះហ្នឹងអញ្ចឹងទេណាហើយវាពោពេញទៅដោយសេចក្តីទុក្ខមានប្រការផ្សេងៗណាសមុទ្រសង្សារនេះដោយជាតិទុក្ខជារាទុក្ខជាធិទុក្ខមរណៈទុក្ខណាខោកៈទុក្ខអីអញ្ចឹងណាចឹងណានៅក្នុងទុក្ខអរិយសច្ចៈដែលព្រះរាមានុភាពប្រងទួងតាសម្ដែងហើយហ្នឹងទុក្ខច្រើនណាស់គុណម្ចាស់យត្តញោមពុទ្ធបរិស័ទហ្នឹងក៏បីនឹងបានជ្រាបហើយព្រះនិព្វានទៅមិនមានសេចក្តីទុក្ខទាំងឡាយផ្សេងៗទាំងអស់នេះជាបរមសុខជាបរមសុខតែម្យ៉ាងចឹងណាបាទសូមលោកបងបានជ្រាបតាធុងបាទខ្ញុំសូមសួរនៅបញ្ហាមួយទៀតចំពោះលោកគ្រូអំពីចិត្តអាណិតក្នុងការដែលបានឃើញមនុស្សឬក៏សត្វទាំងឡាយត្រូវគេធ្វើទរណកម្មឬថាទទួលនៅគ្រោះថ្នាក់យ៉ាងណានេះមួយដោយយើងមានចិត្តអាណិតចង្អៀតចង្អល់តានតឹងតើលក្ខណៈយ៉ាងនេះឈ្មោះថាជាចិត្តបន្តដែរឬទេលោកគ្រូអត់ត្រកិលចង្អីគឺវាជាសភាពល្អិតល្អន់នៃចិត្តណាចំណាំបាទយើងក៏បីនឹងបានជ្រាបថាធម្មតាតែកាលណាចិត្តបន់កើតឡើងវាមិនដែលមានលក្ខណៈជាទុក្ខជាលំបាកជាការចង្អៀតចង្អល់ខ្លោចផ្សាទេអញ្ចឹងណាចំណាំបាទយើងនឹងច្រើនតែយល់ច្រឡំអញ្ចឹងដោយកបងមានប្រសាសន៍អញ្ចឹងគឺថាអាណិតអាណិតមិនប៉ុន្តែចិត្តហ្នឹងវាប្រកបទៅដោយតោមនោ
ចិត្តនឹងវារអាក់រអួលខ្លោចសាចង្អៀតចង្អល់មិនស្រួលទេណាបាទនឹងវាជាតោសមូលចិត្តទេវាមិនមែនជាករណាទេវាមិនមែនអនិច្ចទេណាទេណាយើងគ្រាន់តែថាអនិច្ចតែមាត់ប៉ុន្តែវាអត់មានករណាដែលជាអបមញ្ញាដែលជាសោភណៈចិត្តសត្វនឹងវាសោភណៈចិត្តសត្វដែលកើតឡើងធ្វើឲ្យចិត្តនឹងស្រស់កំប្រួងណាទេណាមិនមែនក្រៀមក្រំមិនមែនដុកដួលជើប្រំជួលអញ្ចឹងទេអត់ទេដូច្នេះវាមិនមែនជាចិត្តបន់ទេអានឹងវាជាចិត្តមួយដែលប្រកបទៅដោយបដិខៈឆ្នាំឆ្នាមានតោមនស្សវេទនាកើតឡើងហើយអញ្ចឹងទេណាបាទសូមរបងបានជ្រាបហើយគុណចាស់ញាតិញោមក៏ក្បីនឹងបានយល់អំពីលក្ខណៈនៃចិត្តជាបន់ចិត្តជាបាបនឹងឲ្យបានច្បាស់លាស់ទេណាកុំឲ្យវាមានការច្រឡំគ្នាអញ្ចឹងបាទសូមជ្រាបទេណាសាធុបើអញ្ចឹងខ្ញុំសូមលោកគ្រូសំដែងអំពីលក្ខណៈនៃករណាដែលវាជាបន់កុសលឲ្យឃើញថាវាខុសគ្នាអំពីចិត្តអាណិតខ្លោចសាក្នុងការដែលឃើញសត្វទាំងឡាយដល់នៅទីក្តីទុកនោះយ៉ាងណាដែរទៅទៀតចំពោះករណាហ្នឹងវាមានការបង្អើលទេដើម្បីបំបត្តិនៃសេចក្តីទុករបស់សត្វហ្នឹងវាជាលក្ខណៈណាចា៎ណាបាទតែឃើញនៅសត្វទាំងឡាយប្រតិចារនៅទីពឹងបានដល់នៅសេចក្តីទុកអញ្ចឹងវាជាបន្ទាត់ឋានដែលនាំឲ្យកើតករណាធัวឡើងនៅក្នុងអបមញ្ញាព្រោះធ្លាប់មានការអប្រំចម្រើនមេត្តារឿយៗចា៎ណាបាទមេត្តាហ្នឹងគឺថាមានការបង្អើលទៅដើម្បីអនុគ្រោះប្រយោជន៍ដល់សត្វចឹងណាមានការរាប់អានជានិច្ចព្រមឲ្យសេចក្តីសុខដល់សពសត្វទាំងឡាយកំចាត់បងនៅការព្យាបាលចឹងប៉ុន្តែចំពោះករណានេះឃើញថាសត្វទាំងឡាយប្រជាទីពឹងបានដល់នៅសេចក្តីទុកវាជាគ្រឿងត្រូលមួយជាបន្ទាត់ថានាំឲ្យកើតករណាឡើងចង់បំបត្តិទុកសត្វដែលឃើញសត្វបានដល់នៅសេចក្តីទុកណាចឹងណាតែសភាពនៃធัวដែលកើតឡើងយ៉ាងនេះវាស្រស់បំប្រងព្រមដោយវេទនាជាសោមនស្សក៏មានដោយឧបេក្ខាក៏មានដែរបើយើងសិក្សាព្រះអភិធម្មឲ្យស្អិតអន់បន្តិចទៅមហាកុសលទាំង8ហ្នឹងគេណាវាអាចមានការប្រកបទៅដោយមេត្តាករុណាយ៉ាងមុទិតាឧបេក្ខាដូចជាអបមញ្ញាគឺករុណាមុទិតាហ្នឹងវាកើតនៅក្នុងមហាកុសលទាំង8បានដូច្នេះឃើញថាប្រកបជាមួយនឹងសោមនស្សវេទនាក៏បានឧបេក្ខាវេទនាក៏បានតែมันប្រកបដោយតោមនស្សទេអញ្ចឹងណាតោមនស្សបដិខៈឆ្នាំងឆ្នាំនឹងវាអត់មានករណាចេតសិកការួមជាមួយទេករណាវាប្រកបជាមួយតែនឹងសោមនស្សវេទនាឬក៏ធ្លាក់ចុះមកត្រឹមឧបេក្ខាវេទនាប៉ុណ្ណឹងណាចា៎ណាអញ្ចឹងជាការមួយដើម្បីជាការឲ្យយើងជាពុទ្ធបរិស័ទនឹងស្ទៀងស្ទាត់មើលតើសភាពនៃចិត្តដែលកើតឡើងក្នុងខណៈដែលបានជួបប្រទះនៅព្រឹត្តិការណ៍មានការដែលឃើញពពួកសត្វទាំងឡាយទទួលនៅទរណកម្មឬទុកទោសគ្រោះថ្នាក់អីនោះតែចិត្តក្នុងពេលហ្នឹងវានៅតែស្រស់បំប្រួងដោយសោភណៈចេតសិកដែរឬទេបាទយ៉ាងដូចជាមានសេចក្តីទុករបស់សត្វមកជាអារម្មណ៍មែនប៉ុន្តែមានសទ្ធារឹងមាំណាសទ្ធាដែលជឿក្នុងគុណពពុទ្ធពធប្រសង់សទ្ធាហ្នឹងហើយក៏ជឿចំពោះសេចក្តីពិតដែលព្រះរាមានុភាព្រះអង្គទ្រង់ប្រាស់សម្ដែងអំពីសេចក្តីទុកដែលមានប្រចាំវិលវត្តសង្សារនេះអញ្ចឹងបាទអញ្ចឹងការដែលពពួកសត្វទាំងឡាយបានដល់នៅសេចក្តីទុកនេះក៏អាចដើម្បីជាការបញ្ជាក់ថាធัวដែលព្រះរាមានុភាព្រះអង្គទ្រង់ត្រាស់សម្ដែងមកហើយនឹងពិតអញ្ចឹងណាចា៎ណាកាលណាបើពពួកសត្វនឹងឯងបានជួបប្រទះនៅសេចក្តីទុកយ៉ាងនេះរឿយរឿយហើយអាចដើម្បីនឹងធានារាប់រងថាធัวដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកហើយពិតព្រោះព្រះអង្គទ្រង់ត្រាស់សម្ដែងថាក្នុងសង្សារវដ្តនេះវាជាទុកដោយរបងបានមានប្រសាសន៍ទូអំពីសមុទ្រសង្សារវាជាសមុទ្រទុកណាទេណាបាទសត្វលោកខ្លះមិនជឿទេមិនជឿថា
សង្សារវត្តនេះវាពោពេញទៅដោយសេចក្តីទុក្ខមានការកើតមកជាទុក្ខទេដោយស្វែងរកសេចក្តីសប្បាយរីករាយផ្លើតផ្លើនស្វឹងនឹងបញ្ចកាមគុណអីចឹងទៅមិនស្ដាប់ធម៌មិនស្ដាប់អាណាទេណាមិនស្វែងរកផ្លូវដើម្បីជៀសចេញអំពីសេចក្តីទុក្ខក្នុងសង្សារវត្តទេចង្ការបោកបញ្ឆោតនៃវត្តាដែលវាមានបិសាធំធំដោយលោភៈទោសៈមោហៈអញ្ចឹងក៏វង្វេងវិលវល់ទៅដោយរឿងកាមគុណអីជាដើមអញ្ចឹងទៅមិនព្រមយកតិចស្ដាប់ធម៌របស់អ្នកប្រាជ្ញទេអញ្ចឹងសូម្បីមេដាបិតាទូមានព្រានបដៅដូចជាជាមួយកូនចៅអីអញ្ចឹងក៏កូនចៅហ្នឹងគេមិនស្ដាប់ដែរគេមិនគិតពីធម៌អាអីដើម្បីនឹងឲ្យយកជាការសិក្សាពិចារណាហើយនឹងមានការបងអោនចិត្តប្រព្រឹត្តបរិបត្តិតាមធម៌ជាបណ្ដើបណ្ដើសំសិនសំសិនអីទៅអត់គេអង្កថាគេនៅក្មេងអញ្ចឹងគេស្វឹងរីករាយទៅគេគិតតែពីសុបាយអីអញ្ចឹងទៅធัวអាអីគេថាចាំចាស់ចាំអីអញ្ចឹងហ្នឹងគឺថាគេមិនព្រមទទួលថាវត្តសង្សារនេះវាសុទ្ធតែជាសេចក្តីទុក្ខវាដូចជាភ្លើងឆេះមិនគួរប្រព្រឹត្តទៅដើម្បីសេចក្តីសុបាយហ្នឹងគេមិនព្រមឃើញទេអញ្ចឹងដល់តែវាមានសេចក្តីទុក្ខដោយប្រការណាកើតឡើងហើយយើងជាមេដាបិតាហ្នឹងក៏បីនឹងបានពិចារណាឃើញថាសេចក្តីនេះវាជាសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងមកថាទុក្ខអរិយសច្ចគឺថាជាសេចក្តីទុក្ខដ៏ពិតប៉ុន្តែថាព្រះអរិយលោកបានឃើញច្បាស់សេចក្តីនេះបើថុជនទាំងឡាយលោកមិនបានកំណត់ដឹងបើថុជនមិនបានឃើញអញ្ចឹងទាល់តែមានសេចក្តីទុក្ខហ្នឹងកើតឡើងអញ្ចឹងអញ្ចឹងទេណាទើបអាចកំណត់ដឹងបានថាវាជាសេចក្តីទុក្ខក្នុងសង្សារវដ្តហើយសន្សំឧបនិស្ស័យដើម្បីនឹងជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ដឹងហើយទ្រង់ត្រាស់សម្ដែងយ៉ាងជាងការយើងជាឪពុកម្ដាយបដៅកូនចៅនឹងមិនស្ដាប់ទេអញ្ចឹងទាល់តែមានសេចក្តីទុក្ខនឹងកើតឡើងបាទសេចក្តីទុក្ខនឹងគឺថាធ្វើទរណកម្មកូនចៅអីហ្នឹងដើម្បីថាឲ្យគេនឹងឯងស្ដាប់ស្ដាប់អវាទតំបូលមានព្រះសម្មាសម្ពុទ្ធថាព្រះអង្គទ្រង់ត្រាស់សម្ដែងត្រូវអញ្ចឹងមែនអញ្ចឹងទៅវាអាចបានជាឧបនិស្ស័យមួយដែរភ្ញាក់រលឹកណាទេណាបើមិនបច្ចុប្បន្នឯជាតិនឹងក៏ជាតិណាណាតទៅដែរអញ្ចឹងបានជាសូមតាមប្រជាទុកដល់មេត្តាបិតាដែរអញ្ចឹងទេណាទូមានព្រៀនបដៅកូនចៅអីក៏ចេះតែទូមានព្រៀនបដៅទៅប៉ុន្តែថាបើវាមានសេចក្តីទុកទោសលំបាកយ៉ាងណាដែលកើតមានចំពោះកូនចៅហ្នឹងគឺយើងក៏បីតាំងនៅក្នុងករណាធัวហ្នឹងឲ្យបានត្រឹមត្រូវជាសោភណៈគឺថាយើងមានបំណងឲ្យសត្វហ្នឹងរួចផុតចាកទុកប៉ុន្តែសេចក្តីទុកដែលកើតមានចំពោះកូនហ្នឹងវានឹងអាចជួយរំលឹកដាស់តឿនស្មារតីកូនហ្នឹងបានអញ្ចឹងណាថ្ងៃមុខថ្ងៃក្រោយតទៅអាចដើម្បីថានឹងរកផ្លូវចេញអំពីសេចក្តីទុកនឹងបានហើយដោយបានបាទបានទទួលភ្លក់រសជាតិនៃសេចក្តីទុកនឹងអញ្ចឹងទៅវាបន្ថយនៅសេចក្តីស្រវឹងបានណាអញ្ចឹងទេណានឹងវាអាចសន្សំជាឧបនិស្ស័យខ្លះខ្លះហើយត្រូវនឹងធัวដែលព្រះអង្គទ្រង់ប្រាស់សម្ដែងថាវាជាសេចក្តីទុកប្រចាំវត្តសង្សារបើយើងរវល់តែខ្លោចសាដោយថាអណោចអាណិតនឹងវាក្រៀមក្រំវារហូតដល់តែយំសោកសឹកសួលអីអញ្ចឹងនឹងបានន័យថាយើងមិនចង់ឲ្យធัวរបស់ព្រះសម្មាសម្ពុទ្ធនឹងត្រឹមត្រូវតាមសេចក្តីពិតឮច្បាស់ទេអញ្ចឹងតាមពិតព្រះអង្គទ្រង់ប្រាស់សម្ដែងរួចមកហើយកសត្វលោកដែលកើតមកហើយនឹងតែមានសេចក្តីទុកអញ្ចឹងទេណាដោយសពគ្រប់ទាំងអស់ដូច្នេះគឺថាតាមពិតគឺវាត្រូវតែអញ្ចឹងតាមធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីថាឲ្យកូនចៅយើងនឹងឯងមានឱកាសបានស្ដាប់ធម៌អាយល់ព្រះធម៌ទទួលស្គាល់សេចក្តីពិតនៃព្រះធម៌យ៉ាងណាឲ្យបានភ្លក់រសជាតិនៃសច្ចធម៌គឺសេចក្តីពិតក្នុងវិលវត្តអសង្សារនឹងខ្លួនឯងម្ល៉េះហើយទៅនៅក្នុងករណានឹងឯងដើម្បីចង់ឲ្យកូនចៅឬអ្នកដទៃណារួចផុតចាកអំពីសេចក្តីទុក្ខបានមិនមែនជាការក្រៀមក្រំទេនឹងវាជាលក្ខណៈនៃករណាអញ្ចឹងទេណាបាទសូមលោកបងបានជ្រាបទេណាបាទបាទខ្ញុំបានស្ដាប់មកនេះដោយជាមានចិត្តស្ងប់រងប់ចំពោះបញ្ហាផ្សេងៗក្នុងលោកនេះលោកគ្រូពីព្រោះតែជាសេចក្តីពិតទាំងអស់តាមដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងហើយដូចជាសេចក្តីទុក្ខនៃសត្វលោកនេះជាដើម
ដូចជាព្រះអរិយបុគ្គលមួយរូបមួយរូបតម្រង់នឹងបានត្រាស់ដឹងនោះតើឆ្លងកាត់នៅសេចក្តីទុកយ៉ាងធំធេងប៉ុណ្ណាដែរតើលោកគ្រូអស់ទាំងចម្ពោះសេចក្តីនេះព្រះរាមាភិព្រះអង្គណាត្រាស់សម្ដែងដែរចឹងណាខ្ញុំប្រកាសណាខ្ញុំបានធ្លាប់ឃើញមាននៅក្នុងសង្យុត្តនិកាយនិទានវៈព្រះអង្គទ្រង់យកព្រះអ្នកខានព្រះកញ្ចក់ហ្នឹងចឹងណាទៅស្ទះធូលីជាប់នឹងចុងកញ្ចក់បន្តិចហ្នឹងហើយព្រះអង្គមានប្រពុតិកាត្រាស់សួរព្រះអនន្តថាតើធូលីដែលនៅនឹងចុងកញ្ចក់របស់អ្នកថាគាត់នេះហើយនឹងផែនដីហ្នឹងណាច្រើនជាងចឹងព្រះអនន្តលោកក៏ឆ្លើយតាមនឹងទៅថាផែនដីធំធេងណាហើយធូលីហ្នឹងវាបន្តិចបន្តួចយ៉ាងណាគឺព្រះអង្គទ្រង់ត្រាស់សម្ដែងថាព្រះអរិយបុគ្គលដែលលោកបានប្រាស់ដឹងហើយនៅសល់កំណើតប្រមាណជា7អត្តភាពទៀតណាទេណាសត្វតាបណ្ឌបុគ្គលលោកដែលជាសត្វតខតងលោកនៅមានជាតិកំណើត7ដងទៀតអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាសេចក្តីទុកនៃព្រះអរិយបុគ្គលដែលនៅក្នុងវត្តដាក់នេះតទៅទៀតហ្នឹងប្រមាណប៉ុនចុងប៉ុនធូលីធូលីដែលនៅនឹងចុងកញ្ចក់របស់ព្រះអង្គណាទេណាហើយចំណែកសេចក្តីទុកដែលឆ្លងកាត់មកហើយក្នុងវាវត្តសង្សារនោះក្នុងសភាពដែលនៅជាបឋមជនណាចេះណាច្រើនណាដូចជាផែនដីទាំងមូលអញ្ចឹងធម្មតាឬដូចជាចុងស្បូវនៅយកទៅជាលក់ទឹកមហាសមុទ្រហ្នឹងនៅជាប់ចុងស្បូវប្រមាណ2-3តណក់អញ្ចឹងគឺថាវាតិចណាទឹកមហាសមុទ្រដែលច្រើនសន្ធឹកសន្ធាប់នោះវាច្រើនយ៉ាងណាសេចក្តីចុកនៃព្រះអរិយបុគ្គលដែលលោកធ្លាប់បានឆ្លងកាត់មកហើយដោយទឹកមហាសមុទ្រអញ្ចឹងហើយដែលនៅ7ជាតិទៀតហ្នឹងនៅហ្នឹងគឺថាបើប្រៀបជាសេចក្តីទុកវិញនៅប្រហែល2-3តណក់ទឹកចុងស្បូវហ្នឹងទេបើប្រៀបទៅនឹងសេចក្តីទុកដែលឆ្លងកាត់មកហើយហ្នឹងអញ្ចឹងណាចា៎ណាដូច្នេះគឺថាជាសេចក្តីទុកធំធេងណាយើងគិតមើលតែប៉ុណ្ណេះដូចជាអ្វីដែលយើងបានឆ្លងកាត់មកហើយមានការស្លាប់កូនឬក៏ស្លាប់ភរិយាស្វាមីស្លាប់ឪពុកម្ដាយអីអញ្ចឹងជាការមួយប្រាត់ប្រាស់នៅរបស់ដែលជាទីស្រឡាញ់នាំមកនៅសេចក្តីទុកតាមផ្លូវចិត្តយំយែកឆ្លៃទួអញ្ចឹងណាចា៎ណាឃើញថាវាធំធេងដូចមហាសមុទ្រអញ្ចឹងប៉ុន្តែការដែលយើងភ្លេចទៅហើយនោះយើងមិនបានដូចជាកូនចៅអីដែលស្លាប់ទៅយើងមិនបានយំស្ដាយកូនចៅដែលស្លាប់កន្លងទៅអំពីជាតិមុនរាប់ជាតិយ៉ាងណាទេជាងកាយើងស្ដាយតែកូនមួយក្នុងបច្ចុប្បន្នជាតិនេះដែរព្រះរាមានុភាព្រះអង្គទ្រង់ប្រាស់សម្ដែងចំពោះនាងម្នាក់នោះដែលយំក្នុងរឿងកូនស្លាប់នោះព្រះអង្គទ្រង់ប្រាស់សម្ដែងថានាងដែលស្លាប់ទៅនេះគឺធ្លាប់ជាកូនរបស់នាងហ្នឹងជាង80,000ដងហើយធ្លាប់តែកើតមកស្លាប់ចោលនាងទៅអញ្ចឹងចឹងតើនាងយំស្ដាយកូនមួយណាចឹងណាចាណាកូនរបស់នាងហ្នឹងគឺថាដុតនៅនឹងកន្លែងដែលនាងដុតនឹងចោលនៅនឹងកន្លែងដែលនាងយកទៅចោលហ្នឹងតែនាងយំស្ដាយកូនមួយណាចឹងបានជាធ្វើឲ្យនាងនឹងឯងមានស្មារតីឡើងរហូតដល់បានសម្រាប់នៅគុណធម៌ចន្ទខ្ពស់ចាណារឿងនេះគឺថាល្អណាស់យើងគ្រប់គ្នានឹងយើងចប់ជំពាក់តែនឹងខណ្ឌបច្ចុប្បន្ននេះបន្តិចបន្តួចប៉ុន្តែយើងមិនបានជាប់ជំពាក់នឹងខណ្ឌដែលកន្លងទៅហើយច្រើនរាប់មិនអស់ដូចជាមហាសមុទ្រនោះឯណាចឹងប៉ុន្តែទីបំផុតយើងមុខតែឈប់ស្ដាយយើងមុខតែឈប់អាឡោះអាឡ័យនៅខណ្ឌបច្ចុប្បន្ននេះនៅពេលណាដែលវាកន្លងទៅវានឹងត្រូវបន្តទៅស្ដាយទៅអាឡោះអាឡ័យទៅប្រកាន់ខណ្ឌនៃអនាគតខាងមុខទៀតនោះជាពិតប្រាកដប៉ុន្តែសេចក្តីនេះជាការល្អគឺថាយើងលះបង់នៅសេចក្តីប្រកាន់បាននឹងជាការល្អណាព្រោះយើងមុខតែឈប់ប្រកាន់យើងមុខតែឈប់មានសេចក្តីអាឡោះអាឡ័យសោកស្ដាយជាពិតប្រាកដក្នុងបច្ចុប្បន្ននេះមិនថាប្រពន្ធសម្បត្តិកូនចៅ
យ៉ាងណាអីទេទាំងអស់ក្នុងបច្ចុប្បន្នជាតិនេះវាគ្រាន់តែជាចំណែកមួយដ៏តិចតួចក្នុងចំណែកទាំងឡាយដ៏ច្រើនដែលកន្លងទៅហើយទេដូចជាយើងមិនបានប្រកាន់ខណ្ឌអំពីជាតិមុនអញ្ចឹងតែយើងប្រកាន់ខណ្ឌនឹងជាតិនេះប៉ុន្តែជាតិនេះវាមុខតែដោយជាតិមុនអញ្ចឹងដែរបានថាកូនចៅអីហ្នឹងវាមានគំនូរធំធេងណាគំនូរកូនចៅគំនូរទ្រព្យសម្បត្តិគំនូរភរិយាស្វាមីគំនូរឪពុកម្ដាយគំនូរលៀបយសសការៈសេចក្តីសរសើរដែលវាកន្លងអស់ទៅហើយនោះយើងមិនជាប់ជំពាក់ទេប៉ុន្តែមកជាប់ជំពាក់នឹងរបស់បន្តិចបន្តួចបច្ចុប្បន្ននេះវាមុខតែដូចរបស់មុនដែរវាមុខតែចោលទៅហើយយើងនឹងលះបង់ទៅឈប់អាឡ័យឈប់ស្ដាយឈប់គិតគូរឈប់ណែប៉ណ្ណឹងតែជែងដណ្ដើមអីប្រកបប្រជាគ្នាយើងទៅជាប់ការប្រកាន់ហ្នឹងតទៅមុខទៀតដូច្នេះបំណាច់នឹងយើងមុខតែលះបង់ចោលតដែលហ្នឹងយើងអប់រំបញ្ញាលះបង់ឲ្យហើយតើតែនៅមានជីវិតរស់នៅទេណាអប់រំបញ្ញាលះបង់ឲ្យហើយអញ្ចឹងទៅវាបដាច់នៅសេចក្តីប្រកាន់ទៅវាអាចធ្វើនៅទីបំផុតនៃសេចក្តីຕົកបានអញ្ចឹងណាជាការល្អណាទេណាអញ្ចឹងសូមលបងបានព្រាងសាធុបាទអញ្ចឹងសបិនទី13លោកគ្រូបានបកស្រាយយ៉ាងក្បោះក្បាយហើយបាទអញ្ចឹងចូលមកដល់សបិនទី14សបិនទី14របស់ព្រះជានោះត្រង់សបិនឃើញកង្កែបលេពោះបាទលេពោះយ៉ាងម៉េចដែរលោកគ្រូព្រោះខ្ញុំតាំងពីដឹងក្តីតាំងពីដែរកន្លងមកឃើញថាពោះលេកង្កែបហ្នឹងទៅជាកង្កែបលេពោះទៅវិញណាណាជាសបិនត្រឡប់ទៅជាពីរឿងធម្មតាទេណាដែលព្រះបាទបសេនតិកោសលព្រងព្រះសបិនឃើញកង្កែបហ្នឹងថាមិនធំទៀតកូនកង្កែបណាទេណាតូចតូចហ្នឹងប៉ុន្តែវាស្ទុះដេញខំពោះដាច់ដោយខំអីដែលផុយផុយណាខំដាច់លេបអញ្ចឹងហ្មងកង្កែបហ្នឹងតូចតូចណាមិនជាធំទេដេញខំពោះដាច់ដាច់ទាំងដុំទាំងដុំលេបអីអញ្ចឹងទៅនេះគឺថាជាសបិនទី14របស់ព្រះរាជាព្រះអង្គទ្រង់ចាំល្អទេណារៀបរាប់ហោហែមកអញ្ចឹងអញ្ចឹងសូមរបងបានព្រាបព្រមទាំងប្រពន្ធចាស់ញាតិញោមឲ្យបានច្បាស់លាស់នៅក្នុងរឿងសបិនហ្នឹងអញ្ចឹងទេណាបាទព្រោះជាបញ្ហាដែលព្រះតមានភិកព្រះអង្គទ្រង់ដោះស្រាយទ្រង់ជាកោបាទបាទសាធុអញ្ចឹងគួរឲ្យចម្លែកណាស់ហើយគួរឲ្យចង់ដឹងពន្ធពេកចំពោះសបិនរបស់ព្រះជានោះតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់កាត់ឬក៏ថាជាកោទៅយ៉ាងណាដែរទៅលោកគ្រូណែបាទសូមអនុមោទនាទេណាគឺសំខាន់ត្រង់ការដែលយើងក៏បែងនឹងបានដឹងថាតើព្រះអង្គទ្រង់ដោះស្រាយយ៉ាងណាត្រង់នេះគឺព្រះអង្គទ្រង់សម្ដែងរវាងភរិយានិងស្វាមីទេណានៅក្នុងច្បាប់ហ្នឹងលោកសម្ដែងប៉ុណ្្នឹងឯងគឺថាស្វាមីស្វែងរកទ្រព្យសម្បត្តិទុកដាក់អីមកយ៉ាងណាមានមាសមានប្រាក់អីគឺថានៅលើប្រពន្ធហ្នឹងអ្នកគ្រប់គ្រងបាទសូម្បីតែទាសាទាសីជាលីកម្មករអីហ្នឹងគឺប្រពន្ធហ្នឹងជាអ្នកគ្រប់គ្រងបើស្វាមីហ្នឹងសាក់សួរដេញដោលអីពីរឿងលុយកាក់មាសប្រាក់អីហ្នឹងហើយប្រពន្ធនឹងឯងក៏សម្លឹកគម្រាមកំហែងមកប្តីថាចេះដឹងអីសួរអីអញ្ចឹងគឺថាមានការគម្រាមកំហែងសម្លឹកពាក្យគោះបោះបោកនេះគឺក្នុងសម័យកាលអនាគតដែរណាក្នុងសម័យដែលមានការប្រែត្រឡប់អស់ហើយនៅមនុស្សធម៌អរិយធម៌ហ្នឹងក៏ទៅជាមានការលើកតម្កើងនៅបាបអកុសលធម៌ហ្នឹងជាធំអញ្ចឹងទៅវាត្រឡប់ទៅជាអញ្ចឹងក៏ទៅជាភរិយាហ្នឹងវាទៅជាដូចជាកូនចង្កែបហ្នឹងទៅវិញទៅភរិយាហ្នឹងហើយស្វាមីហ្នឹងវាទៅជាដូចជាពស់អញ្ចឹងទៅវាត្រូវកូនចង្កែបហ្នឹងមានការគ្រប់សង្កត់ញោមញីអញ្ចឹងមានការបៀតបៀនដោយពាក្យសម្ដីចាក់តែដោយលំពេងគឺមកគឺថាហ្នឹងវាត្រូវទៅអញ្ចឹងទៅដល់កលៈទេសៈហ្នឹងវាអញ្ចឹងទៅវិញអញ្ចឹងជាការមួយដែលមានការប្រព្រឹត្តមិនសមរម្យនៅតាមផ្លូវលោកហ្នឹងតែវាអាចកើតមានឡើង
វាជារឿងរ៉ាវក្នុងសង្សារវត្តណាលោកបងតែមិនអញ្ចឹងសូមលោកបងបានព្រាបនឹងគឺគ្រាន់តែជាការសង្ខេបទេវាស្ដាវាមាននៅក្នុងអត្ថកថាមហាសុបិនជាដកណាទេណាណាអញ្ចឹងសូមលោកបងបានព្រាបបាទតាទៅខ្ញុំសូមជម្រាបសួរលោកគ្រូបន្តទៀតដែរថាធរសំកមាតោបាទថាធរដូចជាធរឧត្តមង្គេណែលយើងធ្លាប់តែសូត្រញញុំជាពុទ្ធបរិស័ទឬក៏ថាព្រះសង្ឃបានសូត្រជាញឹកញាប់ទៅបំដែដាច់គឺអំពើដែលបានធ្វើខុសទៅហើយតើអាចសូមខមាទោសបានរួចទោសនោះឬក៏យ៉ាងដូចម្ដេចដែរទៅលោកគ្រូបានចំពោះសេចក្តីនេះចំពោះដោយជាបានារិបាតការសម្លាប់សត្វអីក្នុងរឿងបញ្ចវិរៈអីចឹងវាមិនមែនជារឿងដើម្បីសូមខមាទោសបានទេតែណាបាទសូមបីកំហុសទាំងឡាយផ្សេងៗទៀតមិនដល់ឆ្នាក់បញ្ញវិរៈហ្នឹងតែកាលណាខុសហើយវាជាប់ក្នុងសន្តានហើយវាមិនអាចដើម្បីថានឹងទៅលុបលាងយ៉ាងម៉េចព្រោះអាហ្នឹងវាជាការសន្សំក្នុងសន្តានដោយអំណាចចិត្តណាទេណាត្រឹមចង់ដៃចង់ជើងនេះអាចសុំទោសបានបាទខូចឆាត់ជីវិតសុំទោសបានបាទតែមានចិត្តប្រព្រឹត្តទៅដោយបាបអកុសលមានការប្រព្រឹត្តល្មើសមានការប្រព្រឹត្តធ្វើដោយបាបដោយអកុសលហ្នឹងហើយវាជាប់ហើយប៉ុន្តែមានប្រយោជន៍ដែរក្នុងការសូមខមាទោសហ្នឹងនៅក្នុងអន្តរាយកធោអថកថាអលកតោបមសោតនឹងមានសម្ដែងអំពីអន្តរាយកធោធោដែលធ្វើនៅក្នុងអន្តរាយមាន5ពួកឯណោះប៉ុន្តែក្នុងពួកមួយនោះសម្ដែងអំពីអរិយពវត្តគឺការពោលទោសម៉ាស់តេសឌីលព្រះអរិយៈព្រះអរិយៈបកុលចាប់ពីសោតាបានបកុលឡើងទៅណាទេណាបាទគឺហាមមគ្គផលមិនបានសម្រេចទេថែមទាំងសពតិភពទៀតណានឹងដែលមិនបានសូមខមាទោសតែបើបានសូមខមាទោសហើយលោកនឹងអត់ទោសឲ្យអញ្ចឹងទៅក៏មិនជាហាមផាត់មគ្គផលព្រះនិព្វានសពតិភពអីទេនេះគឺមានការមានប្រយោជន៍ណាសូមខមាទោសហ្នឹងទេណាអាចមិនហាមផាត់នៅសពតិភពទូនិព្វានអីគឺមិនហាមផាត់ទេណាហើយយ៉ាងទៀតក្នុងការសូមខមាទោសជានិច្ចកាលហ្នឹងក៏មិនខុសអីដែរចំពោះប្រពុតគ្រប់ផងហ្នឹងគឺមានការប្រព្រឹត្តទៅដើម្បីដាក់ចោះនៅទិដ្ឋិមានអ្នកលំអត់លំអោនអង្គនឹងគឺដើម្បីថាជាការផ្្វាយខ្លួនដល់បរតនត្រៃហើយគឺដើម្បីបំពុតចិត្តនឹងប្រព្រឹត្តបរិបត្តិតាមធម៌តាមវិន័យរបស់ព្រះធម្មរភាត្រង់ណាដែលមានការស្ទៀងផ្លាត់កំទ្រងប្រព្រឹត្តល្មើសមកហើយក៏វាហើយយ៉ាងទៅប៉ុន្តែយើងសូមកមាទោសនឹងគឺដើម្បីថាតាំងចិត្តឈប់ធ្វើជាបន្តទៅទៀតអញ្ចឹងហ្នឹងទេណាបាទនឹងគឺថាជាការដាក់ចោះនៅចិត្តមានអ្នកម្យ៉ាងដែរដើម្បីប្រព្រឹត្តបរិបត្តិខ្លួននឹងឲ្យបានល្អតទៅប៉ុន្តែរឿងការសន្សំក្នុងសន្តាននៅអំពើមកគងរួចហើយហ្នឹងវាមានការសន្សំហ្នឹងវាជារឿងរបស់ចិត្តអញ្ចឹងតែម្ដងអញ្ចឹងហើយបានជាមនុស្សយើងហ្នឹងម្នាក់ៗវាចេះតែខកខកគ្នាផ្សេងផ្សេងគ្នាព្រោះការសន្សំសន្តានមកវាមិនដូចគ្នានឹងឯងវាទៅតាមការសន្សំជារឿងល្អអំពើល្អឬក៏អំពើអាក្រក់ដោយប្រការណាវាផ្សេងផ្សេងគ្នាទាំងអស់ណាទេណាមនុស្ស10ចិត្ត10មនុស្ស100ចិត្ត100វាផ្សេងផ្សេងគ្នាព្រោះវាមានការសន្សំមកខុសគ្នានឹងឯងអញ្ចឹងបានថាយើងកុំចង់ឲ្យមនុស្សដូចគ្នាអីរឿងនេះវាជារឿងការសន្សំក្នុងសន្តាននៃសង្សារវដ្តណាទេណាអញ្ចឹងសូមលោកបងបានព្រាបទេបាទតាធុកបាទអញ្ចឹងដល់ទៅពេលវេលាបន្តិចទៀតដែរខ្ញុំសូមទួលលោកគ្រូបន្តិចតទៅទៀតដូចជាមានពាក្យខ្មែរយើងមកឃ្លាតពោលថាដើរឲ្យមាន3ត្រដីឲ្យមាន4បាទតើ3ហ្នឹងជាមនុស្ស3នាក់ឬក៏ថាយ៉ាងម៉េចដែរលោកគ្រូឲ្យចោល4នោះតើតើយ៉ាងណាដែរចំពោះ4នោះសូមលោកគ្រូមេត្តាជួយបកស្រាយបាទនេះគឺថាចំពោះកាយកម្មវិច័យកម្មហ្នឹងទេរបស់ណាបាទតែថាដើរឲ្យមាន3ដើរហ្នឹងគឺជាតំណាងនៃកាយកម្មដែលប្រព្រឹត្តទៅដោយការមិនសម្លាប់ជីវិតសត្វមួយមិនលួចស្រន់ត្រាប់គេនោះមិនប្រព្រឹត្តខុសក្នុងការមេមួយហ្នឹងលោកពោលថាដើរឲ្យមាន3ហ្នឹងហើយស្ដីឲ្យមាន4ហ្នឹងគឺសំដៅនៅលើវិច័យសច្ចរិត4យ៉ាងហ្នឹង
ឺយើងកុំនិយាយកុហកមួយកុំនិយាយញុះញង់បំបែកសម្បាក់គេមួយកុំនិយាយពាក្យទៅគោះបោះបោកមួយហើយកុំនិយាយពាក្យរយរាយអត្ថប្រយោជន៍មួយហ្នឹងហើយដល់ឲ្យមាន3ស្ដីឲ្យមាន4អញ្ចឹងណាចាណាសូមរបងអានទៀតបាទសាធុសូមអនុមោទនាបាទដោយពេលរយពេលវេលាមានកំណត់បាត់សន្តានធរប្រកករណាខ្ញុំបាទជាមួយលោកគ្រូធម្មយាចាបុត្រស្វងនីរាត្រីនេះសន្មតថាចប់តែប៉ុណ្ណេះសូមគោរពលាពេលនេះប្រកករណាខ្ញុំបាទសូមលើកយកបាត់សន្តានធរជាមួយលោកគ្រូធម្មយាចាបុត្រស្វងស្ដីពីសុបិនទី15និងទី16របស់ព្រះរាជាព្រះបាទព្រះបាទបសែនទីកុសលបាទសូមជម្រាបសួរលោកគ្រូបាទបាទសាធុទេបាទបាទអញ្ចឹងនៅក្នុងសុបិនទី15ហងមាសហៅឲ្យហមក្អែកអញ្ចឹងលោកគ្រូហ៎បាទសុបិននេះថាតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្យាករណ៍នឹងកាត់យ៉ាងដូចម្ដេចដែរទៅលោកគ្រូបាទនេះគឺព្រះអង្គទ្រង់ព្យាករណ៍ទ្រង់ត្រាស់សម្ដែងថានឹងមានជារឿងរ៉ាវក្នុងនេកាអនាគតដែរទេណាក្នុងសម័យដែលរៀបមានការវិនិច្ឆ័យអន្តរធានទៅហ្នឹងច្រើននៅក្នុងសម័យហ្នឹងម្ដងទេណាគឺមានព្រះរាជាគ្រប់គ្រងរាជសម្បត្តិតែមិនប្រកបដោយធម៌ក្នុងសម័យនៃលោកវិនិច្ឆ័យដែលអន្តរាយកុសលធម៌អរិយធម៌ហ្នឹងអស់ទៅអញ្ចឹងហើយព្រះរាជាហ្នឹងក៏មានសេចក្តីភ័យខ្លាចរង្គៀសនឹងរាជសម្បត្តិម្ល៉េះមិនមានការទុបតេយលើចំពោះណែរាជតកូលណាចឹងណាគឺថាអ្នកដែលនៅក្នុងព្រះរាជតកូលនឹងទោះជាបុគ្គលណាក៏ដោយមិនអោយនៅដើម្បីនឹងប្រកបកិច្ចការងារក្នុងរាជកិច្ចទាំងឡាយផ្សេងផ្សេងជាមួយនឹងព្រះអង្គទេមិនទុកចិត្តមិនទុកចិត្តអ្នកដែលតកូលពងខ្ពស់មានសក្តិមានយសអញ្ចឹងគឺថាមិនទុកចិត្តទេទម្លាក់ចេញអស់បាទហើយបានលើកតម្កើងពួកអ្នកដែលងងខ្លៅដែលមិនមានតកូលអីដើម្បីថានឹងត្រឹមត្រូវជាអ្នកមានកិច្ចការងារចំណេះចេះដឹងអីឲ្យពិតប្រកបទេអ្នកងងខ្លៅព្រីបីដូចជាក្អែកអញ្ចឹងទេណាហើយមកនៅទីបាតមូលរបស់ព្រះអង្គធ្វើកិច្ចការតាមដែលព្រះអង្គដាក់វិញ្ញាទៅអញ្ចឹងទោះជាខុសត្រូវអីយ៉ាងណាគឺថាគេចិត្តតែធ្វើតាមហ៎ឯអោព្រះរាជានឹងអញ្ចឹងហើយចំណែកពួកត្រកូលទាំងឡាយផ្សេងៗធំធំដែលមានត្រកូលពងពោះណាចឹងណាតែមិនអាចដើម្បីថានឹងមានកិច្ចការងារអីធ្វើនឹងប្រកបមុខរបរចិញ្ចឹមជីវិតអីយ៉ាងណាក៏មិនបានអញ្ចឹងមានកិច្ចការទួលនាទីអីខ្លះខ្លះហ្នឹងតែងតែហែហោមអមដំណើរពួកអ្នកដែលមានត្រកូលណាអាក្រក់ក្រក់ដែលល្ងង់ខ្លៅត្រកូលដែលមិនល្អត្រកូលដែលវាទៀបថោកណាចឹងណាអញ្ចឹងនេះគឺថាប្រៀបដូចជាហងមាសមកខែហោមអមដំណើរក្អែកនេះគឺថាការដែលព្រះអង្គទ្រង់តាសម្ដែងជាផ្លូវលោកនឹងអញ្ចឹងណាចឹងណាតែមានក្នុងសម័យដែលអន្តរធានទៅនៃធម៌អាជាកុសលមានការវិនិច្ឆ័យនៅកុសលធម៌ហ្នឹងវាចម្រើនតែអកុសលធម៌ដូច្នេះគឺថាត្រង់សេចក្តីនេះក៏ជាធម៌មួយដែលនាំឲ្យមានសេចក្តីសង្វេគដល់យើងក្នុងពេលនេះអញ្ចឹងក៏ពេលមានការព្យាយាមបំពេញនៅកុសលធម៌យ៉ាងណាឲ្យបានរួចផុតស្រះចាំពីសេចក្តីទុកក្នុងវត្តសង្សារណាទេណាបាទដែលក្នុងពេលនេះយើងអាចដើម្បីមានផ្លូវគឺអរិយមគ្គអង្គ8អាចធ្វើដំណើរទៅតាមផ្លូវអរិយមគ្គអង្គ8នឹងឯងចេញផុតអំពីសង្សារវដ្តដែលវាជាពន្ធនាគារវាជាទុកទោសណាទេណាអាចដើម្បីទៅបានដោយពេលនេះនៅមានដំណើរស្នាមព្រះយុគលបាទនៃព្រះសម្មាសម្ពុទ្ធនិងព្រះអរិយបុគ្គលទាំងឡាយនឹងមានការព្យាយាមអប់រំចម្រើនសតិដ្ឋានវិបស្សនាឲ្យឃើញច្បាស់នៅរូបធម៌និងនាមធម៌ហើយអាចដើម្បីនឹងឃើញសេចក្តីពិតកាន់តែឲ្យច្បាស់ឡើងហើយរំលត់សេចក្តីប្រកាន់ថាជាទួលខ្លួនបាន
នឹងជាការដែលត្រូវបានសម្រាប់ព្រះនិព្វានណាគេណាបាទដល់នៅព្រះនិព្វានហ្នឹងគឺដោយសេចក្តីថាវាមិនមានយើងក្នុងលោកនេះមិនមានយើងក្នុងលោកណាណាទាំងអស់ហ្នឹងហើយជាទីបំផុតនៃសេចក្តីទុក្ខបញ្ញានឹងត្រូវឃើញច្បាស់នៅព្រះនិព្វានដែលមានលក្ខណៈស្ងប់ផ្ទុយអំពីសង្ខារធម៌សង្សារវដ្តដែលជាទុក្ខជាទោសនេះចឹងសូមលោកបងបានជ្រាបទេណាបាទសាធុបាទក្នុងបទសន្ទនាលើកមុនលោកគ្រូបានសម្ដែងអន្តរាយកថាគឺថធ្វើនៅសេចក្តីអន្តរាយមានហាមនៅទុគតិភពជាដើមថាមាន5យ៉ាងប៉ុន្តែលោកគ្រូតែតែយករិយោប្រវេតៈ1នៅសល់4ទៀតបាទខ្ញុំសូមជម្រាបសួរថាតើ4យ៉ាងទៀតមានអ្វីខ្លះទៅលោកគ្រូអរបានសូមអនុមោទនាទេណាចំពោះអន្តរាយកថាហ្នឹងលោកសម្ដែង1គឺកម្មបាទ2គឺវិបាកបាទ3គឺកិលេស4គឺអរិយុពវេតៈហើយនឹង5អាណាវិតកមន្តរាយកថាបាទគឺធម៌ដែលធ្វើនៅក្នុងអន្តរាយព្រោះការប្រព្រឹត្តកន្លងនៅពុទ្ធបញ្ញត្តិចឹងទេណាបាទនេះគឺជាធម៌ដែលធ្វើនៅក្នុងអន្តរាយគឺបានដូចថាហាមតបតៈភពឬក៏ហាមមគ្គផលព្រះនិព្វានប៉ុន្តែមានអន្តរាយកថាខ្លះនោះហាមចំពោះតែអ្នកផលគឺมันអាចដើម្បីនឹងបានសម្រាប់អ្នកផលទេចឹងប៉ុន្តែมันហាមសុគតិភពអាហ្នឹងក៏មានហើយត្រង់កន្លែងខ្លះគឺថាអាចដើម្បីនឹងដោះស្រាយបានចឹងទេណាបាទសូមលោកបងជ្រាបហើយត្រូវការសួរបញ្ជាក់ទេណាសួរបញ្ជាក់លោកបងអាចលើកយកបញ្ហាណាមកសួរបញ្ជាក់ដើម្បីជាការឲ្យបានច្បាស់លាស់ព្រោះអន្តរាយកធម៌នេះគឺជាធម៌មួយដែលយើងក៏បីនឹងបានជ្រាបណាទាំងអស់គ្នាជាពុទ្ធបរិស័ទដើម្បីថាកុំឲ្យវាមានការប្រព្រឹត្តនៅអន្តរាយកធម៌ហ្នឹងចឹងទេណាបាទក្នុងអនន្តរិយកម្ម5យ៉ាងយ៉ាងទី5នោះថាគឺសង្ឃភេទៈបាទការបំបីសង្ឃមិនចឹងលោកគ្រូបានចឹងហើយទេសង្ឃភេទហ្នឹងវាជាអនន្តរិយកម្មលោកសម្ដែងទី5ហ្នឹងចឹងមានទោសធ្ងន់យ៉ាងគេផងបាទការបំបីបាក់សង្ឃបាទនៅក្នុងវិន័យសិក្ខាសង្ឃាទីតែមានសង្ឃភេទដែរតើសង្ឃភេទនឹងឬដែលជាសង្ឃភេទអនន្តរិយកម្មនោះលោកគ្រូបាទហ្នឹងហើយចឹងហ្នឹងហើយគឺថាចំពោះសង្ឃភេទអនន្តរិយកម្មនេះចំពោះគ្រាវះអីមិនអាចដើម្បីនឹងធ្វើទៅបានទេបាទសំបីតែអ្នកណាក៏ដោយក្រៅពីពិខណាចឹងណាបាទដែលលោកអាចដើម្បីនឹងត្រូវសង្ឃេបពិសេសដោយសង្ឃភេទហ្នឹងគឺថាមានតែពិខណានឹងឯងហើយដែលអាចដើម្បីធ្វើអនន្តរិយកម្មបានផ្នែកខាងសង្ឃភេទហ្នឹងបាទបាទចឹងចឹងគឺថារឿងនេះគឺយើងជាគ្រាវះមិនបានបួសជាពិខណានោះមិនអាចដើម្បីថាធ្វើនៅសង្កភេទអនន្តរអនន្តរយកម្មនឹងបានទេណាចា៎ប៉ុន្តែបើបានជាធ្វើវិញដោយអំណាចភិក្ខុខ្លួនឯងនឹងមួយជាភិក្ខុត្រឹមត្រូវសកតិភិក្ខុណាចា៎ណាហើយអាចបំបែកសង្ឃបានក្នុងមួយពួកហ្នឹងយ៉ាងតិចតែ4អង្គណាហើយលើសពីនឹងទៅចិត្តបានដែរប៉ុន្តែកុំឲ្យតិចជាង4អង្គណាចា៎ណាតែមកខាងដែលបែកចេញទៅនឹងតិចជាង4អង្គក៏អត់តាន់គ្រប់ទៅជាសង្កភេទដែរណានឹងចឹងដូច្នេះគឺថាមានចំនួនពិខោនឹងយ៉ាងតិច9អង្គទាំងខ្លួនឯងបាទមួយហើយម្ខាងឲ្យស្មើគ្នាទៀតគឺថាម្ខាង4ម្ខាង4ឬក៏លើសពីនឹងទៅចឹងទេណាបានអាចដើម្បីបំបែកទៅជាសង្ឃភេទបានហើយទាល់តែមានការដែលប្រព្រឹត្តទៅគ្រប់លក្ខណៈត្រឹមត្រូវតាមព្រះវិន័យនឹងទៀតណាទេណាទៅជាសង្ឃភេទនឹងចឹងគឺថានេះបើសិនជាបុគ្គលណាអាចប្រព្រឹត្តទៅបានជាសង្ឃភេទអនន្តរិយកម្មហ្នឹងគឺវាទាល់តែមានហេតុបច្ច័យផ្សំផ្គុំមកគ្រប់គ្រាន់ហ្នឹងឡើយហ្មងដើម្បីថានឹងឲ្យសង្ឃភេទអនន្តរិយកម្មហ្នឹងសម្រេចទៅបានដូចជាពិធទេវតាអីចឹងណាចា៎ណាបាទបាទបើនៅជាគ្រាវះមិនបានបុះអីទេមិនអាចដើម្បីទៅធ្វើសង្ឃភេទហ្នឹងបានទេចឹងសូមលោកបងបានជ្រាបទេណាបាទ
ហើយចុះបើសង្ឃភេទនឹងត្រូវទៅណត្រយកម្មដោយមិនដាច់បានជាព្រះអង្គមិនចាត់ក្នុងអាបត្តិបរាជិកតែម្ដងទៅលោកគ្រូបាទនេះវាគឺជាផ្នែកព្រះវិន័យទេណាដែលជាសង្ឃេតិសេសបរាជិកអីហ្នឹងជាផ្នែកវិន័យចំណែកអនន្តរយកម្មហ្នឹងផ្លូវធัวដល់ឡាយផ្សេងហ្នឹងទេណាជាងការវិខោហ្នឹងត្រូវអនន្តរយកម្មដែរប៉ុន្តែនិយាយពីផ្លូវវិន័យវិញត្រូវត្រឹមអាបត្តិទុកត់អីប៉ុណ្ណឹងក៏មានដែរបាទឧទាហរណ៍ថាវិខោដងប្រើវិខោថ្នោតហ្នឹងឲ្យទៅសម្លាប់មនុស្សម្នាក់អញ្ចឹងទេណាវិខោថ្នោតហ្នឹងក៏ទទួលបង្កប់វិខោដងហ្នឹងទៅរោមនុស្សដើម្បីថានឹងសម្លាប់ឲ្យត្រូវទៅតាមវិខោដងប្រើហ្នឹងបាទដល់ទៅសម្លាប់ទៅវាខំវាខំអ្នកដែលត្រូវសម្លាប់ហ្នឹងវាច្រឡំសម្លាប់ច្រឡំទៅវាទៅចំមនុស្សមនុស្សជែកដែលត្រូវជាម្ដាយរបស់ភិក្ខុដងអ្នកប្រើហ្នឹងអញ្ចឹងទេណាដូច្នេះភិក្ខុអ្នកទទួលបម្រើទៅសម្រាប់ហ្នឹងគឺត្រូវបរាជិកហើយប៉ុន្តែអត់មានអនន្តរយកម្មទេណាពីព្រោះមិនមែនជាឪពុកម្ដាយខ្លួនឯងប៉ុន្តែមនុស្សដែលឈ្មោះជែកហ្នឹងដែលត្រូវស្លាប់ហ្នឹងវាចំលើម្ដាយរបស់ភិក្ខុដងអ្នកប្រើហ្នឹងភិក្ខុដងអ្នកប្រើហ្នឹងគឺថាត្រូវអនន្តរយកម្មបាទអត់ដឹងប៉ុន្តែត្រូវដែរបាទអត់ទេអាហ្នឹងវាត្រូវតាមច្បាប់អនន្តរយកម្មទោះជាបំណងឪពុកម្ដាយក៏ដោយឬថាមិនបំណងទៅលើគាត់ក៏ដោយឲ្យតែមានចិត្តដើម្បីគិតសម្រាប់អ្នកណាហើយសម្រាប់ទៅចាំឪពុកម្ដាយខ្លួនឯងគឺត្រូវអនន្តរយកម្មហ្នឹងមកដូចបីមិនបានសម្រាប់ផលតែខ្លួនឯងដូចជាវិខោដងអញ្ចឹងមែនទេបាទហ្នឹងក្រមថាទោះប្រើឲ្យវិខោដតេទៅសម្រាប់គេហ្នឹងត្រូវត្រឹមអាបត្តិទុកគាត់ព្រោះប្រើនឹងឯងហ្នឹងអញ្ចឹងប៉ុន្តែថាក្នុងការដែលទៅសម្រាប់នោះវាខុសខុសអ្នកដែលត្រូវឲ្យសម្រាប់នោះដូចអញ្ចឹងវិខោអ្នកអ្នកប្រើនឹងអត់មានបរាជិតទេបរាជិតតែអ្នកសម្លាប់ផ្ទាល់បាទប៉ុន្តែដល់ទៅអ្នកស្លាប់នោះវាចំទៅលើម្ដាយរបស់ខ្លួនឯងឬឪពុកបង្កើតខ្លួនឯងហ្នឹងអ្នកប្រើនឹងមិនរួចពីអនន្តរយកម្មទេអញ្ចឹងទេណាមិនរួចពីអនន្តរយកម្មទេនឹងបើសិនជាអ្នកដែលត្រូវស្លាប់នឹងវាចំទៅលើដែលពិខោអ្នកប្រើនឹងនឹងវាត្រូវបរាជិតទាំងអស់គ្នាទាំងអ្នកសម្លាប់ទាំងអ្នកប្រើប៉ុន្តែនេះវាខុសតាមព្រះវិន័យហ្នឹងគឺថាមិនមែនត្រូវបរាជិតទេពិខោអ្នកប្រើនឹងព្រោះវាខុសមនុស្សបាទប្រើឲ្យទៅសម្លាប់មនុស្សឯណាផ្សេងទៅវាទៅសម្លាប់មនុស្សផ្សេងទៅអញ្ចឹងដូចជាប្រើឲ្យទៅសម្លាប់មនុស្សខ្លាឬទៅសម្លាប់ចំមនុស្សជែកអញ្ចឹងហ្នឹងគឺថាវិខោដងហ្នឹងត្រូវអនន្តរយកម្មប៉ុន្តែតាមវិន័យហ្នឹងត្រូវត្រឹមតែអាបត្តិទុកត់ទេប៉ុន្តែបរាជិកហ្នឹងវាធ្ងន់វាធ្ងន់មែនហើយប៉ុន្តែធ្ងន់មិនដល់អនន្តរយកម្មទេណាចឹងអនន្តរយកម្មហ្នឹងធ្ងន់ជាងបរាជិកហ្នឹងទៅទៀតហ្នឹងអញ្ចឹងសូមបងបានជ្រាបអំពីរឿងផ្លូវធម៌និងផ្លូវវិន័យហ្នឹងផ្សេងគ្នាអញ្ចឹងទេណាបាទសាធុបាទលោកគ្រូបានបកស្រាយមកអំបញ្ញមិញនេះចំពោះប្រសង់ដែលមានការប្រមាថសម្រាប់អ្នកដតីឯនោះប៉ុន្តែមកប៉ះឪពុកម្ដាយខ្លួនឯងហើយមានតអនន្តរយកម្មបាទចុះចំពោះគ្រាវាសវិញនោះអ្នកដែលមិនបួសបានអ្នកនោះទទួលតយ៉ាងម៉េចដែរទៅលោកគ្រូបាទអនន្តរយកម្មហ្នឹងគឺថាផ្លូវធัวទេណាមិនថាអ្នកបុស្សមិនថាការិយាវេសទេអនន្តរយកម្មដូចគ្នាអញ្ចឹងបាទឧទាហរណ៍ថាយើងមានឪពុកម្ដាយនឹងឯងជាគូបរិបៈហ្នឹងនៅខាងមកខាងអញ្ចឹងទេណាបាទហើយយើងនឹងឯងបានទៅធ្វើសង្គ្រាមអញ្ចឹងណាយើងអត់មានបំណងដើម្បីនឹងបាញ់ឪពុកម្ដាយហ្នឹងទេប៉ុន្តែយើងបាញ់ទៅស្រាប់តែព្រួញរបស់យើងណាព្រួញរបស់យើងហ្នឹងវាហើទៅចំឪពុកម្ដាយបង្កើតរបស់យើងនៅមួយខាងទៀតណាដូចបីយើងអត់មានបំណងចំពោះគាត់នឹងក៏ដោយយើងដឹងថាបាញ់គូសត្រូវប្រចាំមិត្តគ្នានឹងគ្នាក៏ដោយប៉ុន្តែបើព្រួញយើងទៅចំឪពុកម្ដាយបង្កើតយើងអាហ្នឹងវាត្រូវអនន្តរយកម្មហ่าព្រោះថាដល់តែបាញ់ខ្លួនឯងរបៀបប្រើគេហ្នឹងក៏ដោយអញ្ចឹងទេណា
របៀបប្រើឲ្យអ្នកណាទៅសម្លាប់ប្រចាំមិត្តយ៉ាងនេះចានោះមិនមែនបំណងឪពុកម្ដាយយើងទេប៉ុន្តែបើអ្នកដែលទៅសម្លាប់ហ្នឹងវាទៅចំឪពុកម្ដាយយើងយើងហ្នឹងដែលជាអ្នកប្រើហ្នឹងគឺថាត្រូវអនន្តរិយកម្មអញ្ចឹងតែម្ដងអញ្ចឹងទេណាបាទសូមលោកបងបានជ្រាបបាទសាធុបាទកម្មដែលជាធម៌អន្តរាយមានតែអនន្តរិយកម្ម5នឹងទេឬក៏មានក្រៅពីនឹងទៀតដែរលោកគ្រូចំពោះអនន្តរិយកម្ម5នេះគឺថាទី1សម្រាប់មេត្តាទី2សម្រាប់បិតាទី3នឹងគឺសម្រាប់ព្រះអរហន្តទី4យ៉ាងលោហិតព្រះសម្មាសម្ពុទ្ធឲ្យពុះពងហើយនឹងទី5សង្កភេតៈនឹងគឺការបំបែកសង្ហ្នឹងទេណាហាមសកតិភពទាំងអស់มันអាចដើម្បីបានសម្រេចមគ្គផលប្រះដឹងនៅព្រះនិព្វានអីទេហើយក្រោយពីស្ងាត់ទៅមានតែអបាយភូមិតែប៉ុណ្្នឹងទេកាលណាបើបច្ចុប្បន្នហ្នឹងយើងបានធ្វើនៅអនន្តរយកម្មណាមួយហើយទេណានេះបាទទាំងលោកទាំងកោះឲ្យតែបំបែកបាក់សង់បាទអេរឿងបំបែកបំបាក់សង់ហ្នឹងគឺចំពោះតែភិក្ខុទេបាទបានសម្ដែងមកហើយអញ្ចឹងទេណាបាទប៉ុន្តែចំពោះអនន្តរយកម្មហ្នឹងដូចជាសម្រាប់មេត្តាបិតាគឺថាសំបីគ្រាវះហ្នឹងគឺអាចធ្វើបានអញ្ចឹងដែរអញ្ចឹងសម្រាប់ព្រះអរហន្តញ៉ាំងលោហិតប្រពុតឲ្យពុះពងអីហ្នឹងចា៎ព្រះវះក៏ហោះដែរមិនបានជាភិក្ខុហ្នឹងក៏ធ្វើបានអញ្ចឹងបាទប៉ុន្តែចំពោះការបទុសរាយជីខណីអញ្ចឹងទេណាបាទក៏ជាអន្តរយកធัวដែរធัวហ្នឹងតាមនៅការប្រះដឹងមគ្គផលព្រះនិព្វានมันអាចដើម្បីបានប្រះដឹងនៅមគ្គផលនិព្វានទេប៉ុន្តែมันហាមសកតិភពទេដែលបទុស្រាយទីកន្លែងហ្នឹងមិនមែនថាទៅវាយទៅអាទេតបអីខឹងជេរបតិចអីលោទេនិយាយឲ្យចំត្រង់ទៅគឺថាទៅប្រព្រឹត្តនៅមេធនធម្មចំពោះភិក្ខុណីចឹងដែលជាសាធិការរបស់ព្រះដ៏មានប្រភិយហ្នឹងភិក្ខុណីតែសប្តាហ៍ថ្ងៃហ្នឹងអត់មានទេភិក្ខុណីទេនឹងកាលដែលភិក្ខុណីនឹងមានបាទបាទហើយអត់មានទេចឹងសង្ខេបរបស់បាទសាធុបាទចុះអន្តរយកធគឺវិបាកនោះតើដោយម្ដេចដែរទៅលោកគ្រូនេះគឺសំដៅនៅលើវិបាករបស់កម្មទេណាដែលបដិសន្ធិនឹងដោយមិនមានបញ្ញាដោយជាវិបាកបដិសន្ធិនៃសត្វក្នុងអបាយភូមិនរកប្រែតិរិឆានអសុរកាយនឹងជាអកុសលវិបាកអហេតុកៈចឹងសំដីក្នុងមនុស្សនឹងក៏ដោយក៏មានកុសលវិបាកអហេតុកៈដែរគឺអត់មានហេតុអត់មានហេតុឯណានេះមួយកើតរួមជាមួយទេណាសំបីមានហេតុកើតរួមជាមួយក៏ដោយតែជាទុហេតុកៈបុគ្គលមានត្រឹមតែអលោភៈនិងអតោសៈប៉ុន្តែអត់មានបញ្ញាទេក្នុងគណៈបដិសន្ធិដូច្នេះអញ្ចឹងទៅភវង្គៈការដែលអង្គនៃភពគឺតម្រង់ភពជាតិកំណើតឲ្យរស់នៅក្នុងអត្តភាពនោះគឺភវង្គហ្នឹងអត់មានបញ្ញារហូតអញ្ចឹងទេណាព្រោះបដិសន្ធិអត់បញ្ញាអញ្ចឹងគឺมันអាចមានអ្វីជាឧបនិស្សយបច្ច័យឲ្យបានប្រះដឹងនៅព្រះនិព្វានបានសម្រេចមគ្គផលទេអញ្ចឹងទេណាប៉ុន្តែសេចក្តីនេះមិនមែនជាអន្តរាយដល់សុគតិភពទេសំបីសត្វក្នុងអបាយភូមិក៏អាចបានជាមនុស្សទេវតាក្នុងសុគតិភពនេះដែរដែលជាការមសុគតិណាទេណាប៉ុន្តែថានឹងត្រូវបានសម្រេចឈានសមាបត្តិមគ្គផលនិព្វានអីគឺមិនបានទេព្រោះវិបាកដែលខ្វះបញ្ញានឹងវាជាគ្រឿងហាមឃាត់ជាគ្រឿងរារាំងអញ្ចឹងសូមលោកបងបានជ្រាបទេណាបាទនៅយើងបើបដិសន្ធិប្រកបដោយបញ្ញាតើសត្វតែអាចត្រាស់ដឹងនៅព្រះនិព្វានបានសម្រេចមគ្គផលទាំងអស់គ្នាឬយ៉ាងម៉េចដែរលោកគ្រូมันប្រកបទេទាំងហើយក៏មិនមែនសត្វតែបានសម្រេចមគ្គផលទាំងអស់គ្នាទេតែមិនតែបដិសន្ធិប្រកបដោយបញ្ញាទេណាគឺនេះត្រូវផ្សាយផ្សំឧបនិស្ស័យអំពីអតីតដោយអភិនិហាបារមីដែលត្រូវបំពេញកតាំងមកគ្រប់គ្រាន់ផងដែរបិទមែនតែបារមីនឹងមិនទាន់គ្រប់គ្រាន់ដើម្បីបានសម្រេចមគ្គផលនិព្វានប៉ុន្តែបដិសន្ធិនឹងអាចដើម្បីមានបញ្ញាដែរអញ្ចឹងទេណាប៉ុន្តែមិនទាន់គ្រប់គ្រាន់ដើម្បីនឹងបានសម្រេចមគ្គផលព្រះនិព្វានទេប៉ុន្តែបដិសន្ធិនឹងមានអលោភៈដែលជាបច្ច័យមួយសម្រាប់ឲ្យបាននៅទ្រព្យសម្បត្តិអីចឹងទៅដោយអតោសៈដែល
ជាបច្ច័យមួយដែលសម្រាប់ឲ្យបាននៅរូបសម្បត្តិអីចឹងទៅចាណាហើយនឹងមានបញ្ញាដែលសម្រាប់ឲ្យមានការឆ្លាតវាងវៃអីចឹងប៉ុន្តែឧទាហរណ៍ដូចជាព្រះបាទអធិសតវេទេហិបុត្រដែលជាកូនព្រះបាទទិនពិសាព្រះចៅក្រុងរាជគ្រឹះចាណាបានសម្រាប់ព្រះបាទទិនពិសាទៅអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្យាករណ៍កាលដែលសម្ដែងនៅសម្មញ្ញផលអសូរនោះថាព្រះរាជាអង្គនេះបើកុំតែកោះរំលងឬគល់របស់ខ្លួនឯងគឺសម្រាប់បិតាដែលជាធម្មចរិយញ៉ឹងបិតាបង្កើតហើយជាសោតាបណ្ឌបកុលទៀតបើកុំតែសម្រាប់នឹងត្រូវបានសម្រាប់ជាសោតាបណ្ឌបកុលនេះជាការសម្ដែងឃើញថាបដិសន្ធិរបស់ព្រះរាជានឹងត្រូវតែមានបញ្ញាជាមួយហើយត្រូវតែប្រកបដោយអលោភៈអទោសៈបញ្ញាក្នុងការបដិសន្ធិបានជាព្រះអង្គព្យាករណ៍អញ្ចឹងទេណាបាទហើយដូចជាវិខទេវតាអីចឹងសត្វតែមានបញ្ញាហើយបដិសន្ធិនឹងបានជាឲ្យសម្រាប់ឈានសមាបត្តិអីដែលជាលោកយៈណាចឹងណាប៉ុន្តែមិនអាចឈោងចាប់អ្នកផលព្រះនិព្វានបានដូចជាបាទអជាតតោអីទេវតានឹងបានធ្វើអនន្តរិយកម្មតាមខាត់អ្នកផលទៅហើយសំបីតែមានបញ្ញាជាវិបាកក៏ដោយតែធ្វើអនន្តរិយកម្មមុនទៅហើយអញ្ចឹងអាចដើម្បីថារៀងរាំងដល់ទៅសុគតិភពទៀតផងអញ្ចឹងណាចឹងណាហើយសំបីអ្នកដែលមិនបានធ្វើអនន្តរិយកម្មក៏ពិតមែនប៉ុន្តែគ្រាន់តែមានវិបាកជាបដិសន្ធិមកឲ្យមានការឆ្លាតវាងវៃសម្រាប់ធ្វើស្ដាប់អាអីបានទេតែថាវាមិនទាន់ឧបនិស្ស័យនឹងឲ្យបានត្រាស់ដឹងនៅព្រះនិព្វានសម្រាប់អ្នកផលនៅឡើយទេអញ្ចឹងគឺថាសេចក្តីនេះគឺមិនមែនសុទ្ធតែបានសម្រាប់អ្នកផលទេពិតមែនតែបដិសន្ធិប្រកបដោយបញ្ញាអញ្ចឹងទេណាសូមលោកបងបានជ្រាបសាធុបាទរឿងវិបាកនេះដូចជាល្អអន់ណាសត្វតែអភិធម្មលោកគ្រូបាទដូច្នេះមុននឹងខ្ញុំបាទទួអំពីកិលេសដែលធ្វើនៅសេចក្តីអន្តរាយសូមលោកគ្រូជួយរៀបរាប់អំពីវិបាករបស់កម្មបន្តិចទៀតផងទៀនអរបានសូមអនុមោទនាទៀនពិតមែនហើយវិបាកនេះតាំងតែយើងបានសិក្សានៅក្នុងព្រះអភិធម្មប៉ុន្តែថាអភិធម្មក្នុងជីវិតប្រចាំថ្ងៃនេះគឺថាប្រក្រតីដោយការឃើញដោយការលើសត្វតែជាវិបាករបស់កម្មណាចា៎ណានៅពេលឃើញសតិរលឹកចិត្តឃើញនឹងបានតាមសេចក្តីពិតទៅជាចិត្តានុបស្សនាសតិប្បដ្ឋានគឺបានដីថាអត់មានយើងជាអ្នកឃើញនៅពេលលើនឹងសត្វតែជាវិបាកណាចា៎ណាគឺថាមិនមែនជាទួខ្លួនយើងទាំងអស់ដូចជាចំពោះមហាកុសលកម្មចឹងមហាសលកម្មទី1អីដែលប្រកបទៅដោយបញ្ញាមានការប្រព្រឹត្តទៅជាមួយនឹងសោមនស្សអីចឹងដែលនាំឲ្យមានវិបាកនោះគឺវិបាកច្រើនណាស់ចា៎ណានាំឲ្យមានមហាវិបាកនឹងដល់ទៅ4ឯណោះមហាវិបាកផ្នែកអសង្ខារិកៈពីព្រោះកម្មនឹងវាប្រព្រឹត្តទៅដោយអសង្ខារិកៈមានកម្លាំងខ្លាំងអត់មានអ្នកដឹកនាំចឹងណាចា៎ណាអញ្ចឹងវានាំឲ្យមានមហាវិបាកផ្នែកអសង្ខារិកៈ4ហើយវានាំឲ្យមានកុសលវិបាកអហេតុកៈ8ទៀតដែលប្រព្រឹត្តទៅក្នុងប្រវត្តិកាលនេះចា៎ណាដូចជាការឃើញនៅរូបល្អស្ដាប់សំឡេងឬថាសំឡេងនឹងល្អជាអត្ថារំភុំក្លិនដឹងរស់ដឹងថាថាពាក្យអីល្អល្អនឹងគឺថាវាជាវិបាករបស់មហាកុសលកម្មដោយចក្តីថាវិបាកនឹងឯងកើតឡើងអំពីកម្មវាអត់មានសត្វបុគ្គលទួខ្លួនយើងឯណាទៀតទទួលនៅផលកម្មទេគឺវិបាកនឹងគឺទទួលវិបាកនឹងតែម្ដងគឺបានដូចថាវិបាកនឹងកើតឡើងដោយបរមត្ថធម៌ព្រោះមានកម្មជាបច្ច័យទេណាក្នុងជីវិតយើងជាប្រក្រតីប្រចាំថ្ងៃដូច្នេះគឺថាក្នុងកម្មមួយមួយហ្នឹងនាំឲ្យមានវិបាកច្រើនណាស់ដូចជាកម្មដែលប្រព្រឹត្តទៅក្នុងមហាកុសលទី1អញ្ចឹងនាំឲ្យមានផលវិបាកកើតឡើងដល់ទៅ12ហ្នឹងដែលហៅថាកាមាវចរៈវិបាកណាទេណាបាទហើយនឹងមានកម្មផ្សេងផ្សេងទៀតដើម្បីនឹងថាជួយទំនុកបំរុងឧបត្ថម្ភអីយ៉ាងណានឹងគឺថាសត្វតែចេះតែមានវិបាកឯងក្នុងជីវិតរស់នៅតាំងពីកណៈបដិសន្ធិរហូតមកដល់ប្រវត្តិកាលការរស់នៅរហូតទាល់តែស្លាប់ទៅវិញគឺថាជាវិបាករបស់កម្មជីវិតយើងមួយចំណែកហ្នឹងគឺជាផលវិបាករបស់កម្មអញ្ចឹងបានថាវាអត់មានអីជាខ្លឹមសារទេព្រោះរបស់អីដែលកើតអំពីបច្ច័យវានឹងអស់ទៅសូន្យទៅក្នុងជីវិតរាល់ថ្ងៃ
វិបាកជានាមធម៌ក្នុងការដឹងនៅអារម្មណ៍ទោះជាអារម្មណ៍នឹងល្អក៏ដោយមិនល្អក៏ដោយគឺមិនមែនជាទួខ្លួនយើងទេគឺជាវិបាកណាតែណាវិបាកហ្នឹងគឺចិត្តនិងចេតសិកអញ្ចឹងដូច្នេះរឿងវិបាកហ្នឹងប៉ុណ្ណឹងចុះសូមលោកបងបានជ្រាបញាតញោមដែលបានសិក្សារៀនសូត្រនឹងអញ្ចឹងណាតែណាដែលមានប្រគុណម្ចាស់ជាធំក្នុងពុទ្ធសាសនាយើងសប្តាហ៍នេះសូមបានចម្រើននៅក្នុងពុទ្ធសាសនាដើម្បីកម្ចាត់បងនៅអវិជ្ជាណាតែណាបាទសាធុចុះរីឯកិលេសដែលធ្វើនៅសេចក្តីអន្តរាយហ្នឹងតើកិលេសប្រភេទយ៉ាងម៉េចដែរទៅលោកគ្រូបើមនុស្សគ្រប់គ្នាមុននឹងបានសម្រេចមគ្គផលត្រូវតែមានកិលេសបាទដូច្នេះសូមលោកគ្រូជួយមេត្តាបំភ្លឺបាទចំពោះនិយតមិច្ឆាទិដ្ឋិទៀតបាទនៅក្នុងព្រះអភិធម្មលោកសម្ដែងមិច្ឆតនិយតាធម្មាពូធួរដែលមានសភាពដល់ខុសនឹងទៀងហ្នឹងគឺអនន្តរេយកម្ម5និងនិយតមិច្ឆាទិដ្ឋិនិយតមិច្ឆាទិដ្ឋិហ្នឹងគឺមានការយល់ខុសហើយទៀងដោយអំណាចថាទំបីតែព្រះសម្មាសម្ពុទ្ធក៏កែលែងបានដែរគឺថាមានការចម្រើនការយល់ខុសហ្នឹងច្រើនឡើងច្រើនឡើងរហូតដល់ទៅមានសភាពដល់ទៀងគេលែងហ្នឹងហាមឃាត់មិនឲ្យបានសម្រេចអ្នកផលទេសំបីតែសពតិភពនឹងក៏ហាមឃាត់ដែរអញ្ចឹងណាចាណាក្រោយពីស្លាប់ទៅគឺមានតែនរៈដ៏ជ្រៅនរៈហ្នឹងគឺនរៈក្រៃលែងហើយនរៈនៅក្នុងចន្លោះចក្រវាលទៀតណាហើយថាលោកកណ្ដោនរៈអញ្ចឹងដោយទោសនៃនិយតមិច្ឆាទិដ្ឋិមានទោសធ្ងន់ណាក្នុងអកុសលកម្មបាត់ដប់ហ្នឹងគឺថាមិច្ឆាទិដ្ឋិដែលប្រព្រឹត្តទៅដោយនិយតមិច្ឆាទិដ្ឋិហ្នឹងទោសធ្ងន់ជាងគេទាំងអស់ណាអញ្ចឹងណាចាណាប្រហែលដូច្នេះបានថាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយគួរខ្លាចនៅមិច្ឆាទិដ្ឋិព្រោះបីវាមិនមែនជានិយតៈក៏ដោយវាមិនតន់ទៅជាទៀងអីទេប៉ុន្តែដែលទៅជាទៀងហ្នឹងមកអំពីវាមានការចម្រើនបន្តិចម្ដងបន្តិចម្ដងនៅការយល់ខុសហ្នឹងអញ្ចឹងណាចាណាប្រហែលតែជាត្រូវអើបាទអញ្ចឹងបានថាយើងភ័យខ្លាចចំពោះការយល់ខុសហ្នឹងត្រូវអាស្រ័យប្រពុតសាសនានេះគំត្រួតទំនុកបំរុងលើកតម្កើងនៅសមាទិដ្ឋិគឺការយល់ត្រូវនឹងវិញដើម្បីជាមនុស្សនៃចិត្តជាជំរក់នៃចិត្តណាចាណារហូតដល់ទៅវិបស្សនាញាណហ្នឹងគឺថាកំពូលណាដើម្បីថាសម្មាទិដ្ឋិនឹងប្រព្រឹត្តទៅក្នុងអរិយមគ្គអង្គ8បាននឹងអញ្ចឹងគឺថាល្អណាស់សេចក្តីនេះគឺដើម្បីជាការរំលឹកដាស់តឿនស្មារតីរបស់យើងទាំងអស់គ្នាទេណាបាទសាធុអរិយុបវិយតៈនោះគឺពលទុះប្រទូស្រាយនឹងព្រះអរិយៈលោកគ្រូបានសម្ដែងអំពីថ្ងៃមុនរួចមកហើយថាទល់តែសូមខមាទោសពីលោកបាទតែទៅមិនធ្វើនៅសេចក្តីអន្តរាយដូច្នេះសូមជម្រាបទួរលោកគ្រូនៅហោទី5ដែលធ្វើនៅសេចក្តីអន្តរាយនោះតើដោយម្ដេចដែរតើលោកគ្រូសូមលោកគ្រូមេត្តាប្រទានមកស្រាយចំពោះខទី5នេះគឺពីខដែលតាំងចិត្តប្រព្រឹត្តល្មើសណាចាណាចំពោះសិក្ខាបទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់បញ្ញត្តិមកហើយនឹងដូច្នេះការដែលប្រព្រឹត្តល្មើសនៅសិក្ខាបទដែលព្រះអង្គទ្រង់បញ្ញត្តិមកហើយដែលហៅថាអាណាវេតិកកមន្តរាជៈធម៌ធម៌ដែលធ្វើនៅសេចក្តីអន្តរាយព្រោះមានការប្រព្រឹត្តកន្លងនៅព្រះពុទ្ធបញ្ញត្តិនៅអាបត្តិទាំង7កងហ្នឹងណាចាណាដោយអំណាចថាមានការត្រូវបរាជិតហើយមិនបដិញ្ញាខ្លួនថាឈប់ជាវិខខទេត្រូវអាបត្តិសង្ឃារិសិសហើយមិននៅដោយបរវសកម្មអីទេហើយអាបត្តិ5កងទៀតហ្នឹងអាបត្តិស្រាលស្រាលហ្នឹងចាណាតាំងអំពីថលចៃរហូតមកដល់សុគតភិសិទ្ធអីហ្នឹងបើមិនបានសម្ដែងទេដោយការតាំងចិត្តប្រព្រឹត្តតែមិនសម្ដែងចេញទេគឺហាមឃាត់ទាំងអស់ហាមឃាត់ទាំងសុគតិភពហើយក៏មិនបានសម្រាប់អ្នកផលនឹងទៀតអញ្ចឹងទេណាប៉ុន្តែបើបានសម្ដែងឲ្យបានស្អាតហើយទុំបីតែត្រូវអាបត្តិប្រាជ្ញាក៏បដិញ្ញាថាឈប់ជាវិខខអញ្ចឹងហើយមិនហាមឃាត់ទាំងអស់ទុំបីតែអ្នកផលក៏មិនហាមឃាត់ដែរអាចបានសម្រាប់ណាទេណាក្នុងច្បាប់ហ្នឹងលោកសម្ដែងអញ្ចឹងឲ្យតែលោកបានសម្អាតរួចស្រេចហើយអញ្ចឹងត្រូវអាបត្តិសង្ឃារិសិសអីគឺថានៅបរិវាសកម្មអញ្ចឹងទៅឈប់ហាមឃាត់ហើយអញ្ចឹងណាបរាជិតអីក៏ទឹកមក
ជាឧបាសកបាសិកាអីចឹងទៅឬបុស្សជាសាមណេរអីវិញចឹងទៅអាចបានសម្រេចដល់តែមគ្គផលនោះនឹងតាមហេតុចៃសំគូអញ្ចឹងដូច្នេះគូប្រគុណម្ចាស់កបីនឹងមានការសិក្សាឲ្យបានយល់ច្បាស់ពីកន្លែងនេះចឹងណាស្វ័យប្រហែលមិនបានទេព្រោះវាជាអន្តរាយកៈធរណាចឹងណាសូមលោកបងដែលជាម្ចាស់សំនួរបានឆ្លៀតបាទសាធុសាធុប្រគុណម្ចាស់នឹងញាតិញោមជាពុទ្ធបរិស័ទទាំងអស់ពិតជាយល់បានជ្រុតជ្រាបហើយបាទហើយក៏បែបទន្ទឹងរង់ចាំនៅសុបិនទី16ដែលជាទីបញ្ចប់របស់ព្រះវេជាព្រះបាទបសែនទីកសលបាទសុបិនទី16ខ្លាខ្លាចពពែបាទតើខ្លាខ្លាចពពែយ៉ាងម៉េចលោកគ្រូព្រោះថាខ្លាវាធំជាងហើយវាកាយសាហាវជាងពពែដូចជាខ្លាចពពែហ្នឹងបាទតែមែនប្រក្តីធម្មតាគឺអញ្ចឹងហើយចឹងណាខ្លាវាតែងជីពពែប៉ុន្តែព្រះរាជាព្រះបាទបសែនទីកសលហ្នឹងទៅជាទ្រង់ព្រះសុបិនឃើញណែពពែហ្នឹងដេញខ្លាវិញហើយខ្លាហ្នឹងខ្លាចពពែនេះគឺថាជាសុបិនមួយដែលគូឲ្យយើងជាពុទ្ធបរិស័ទហ្នឹងបានជ្រាបមើលតើមាននៃសេចក្តីយ៉ាងណាដែលព្រះអង្គទ្រង់ប្រាស់សម្ដែងជាកណាទេណាបាទបាទអញ្ចឹងសុបិនហ្នឹងតើព្រះពុទ្ធអង្គទ្រង់ជាកនឹងកាត់នៅសេចក្តីនេះយ៉ាងណាដែរតើលោកគ្រូអាត្រង់កន្លែងនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រាស់សម្ដែងទាំងផ្លូវលោកទាំងផ្លូវធម៌ណាទេណាប៉ុន្តែខ្ញុំបកណាខ្ញុំបាទទីប្រាប់អំពីផ្លូវធម៌ហ្នឹងសិនអញ្ចឹងទៅគឺថាក្នុងការដែលមានការត្រួតត្រោមថមថយទៅនៃព្រះពុទ្ធសាសនាណាទេណាពូភិក្ខុទាំងឡាយដែលមិនខ្មាស់បាបមិនខ្លាចបាបហ្នឹងគឺថាទៅជាមានកម្លាំងទៅជាមានការគ្រប់គ្រងអាចដើម្បីថាបណ្ដិញនៅពូភិក្ខុទាំងឡាយដែលខ្មាស់បាបខ្លាចបាបហ្នឹងដែលជាភិក្ខុអ្នកមានសិលនឹងឯងថាឲ្យលោករត់ជៀសចេញអំពីទីកន្លែងណាទេណាទីលំនៅឋានទីថាភិក្ខុដែលខំប្រតិបត្តិបរិសុទ្ធនោះគឺថាទៅជាអាក្រក់វិញទៅជាមិនល្អបាទឬហ្នឹងទៅជាដូចជាខ្លាទៅវិញទៅខ្លាដែលធ្លាប់ខ្លាំងធ្លាប់មានអំណាចណាទេណាទៅជាទួនខ្សោយទៅជារកទីកន្លែងនៅគ្មានទេក្នុងច្បាប់ហ្នឹងលោកសម្ដែងចំអញ្ចឹងទេណាអញ្ចឹងលោករត់ទៅនៅក្នុងព្រៃក្នុងគុំពោតអីយ៉ាងណាគឺថាចិត្តទៅទៅព្រោះលោកមិនអាចនៅជាមួយភិក្ខុដែលមិនខ្មាស់បាបមិនខ្លាចបាបនឹងបានអញ្ចឹងទេណាហើយតាមផ្លូវលោកហ្នឹងក៏មានសម្ដែងអញ្ចឹងដែររឿងនេះគឺថាជារឿងលោកសន្និវេសណាចាណាចាប់អំពីពេលនឹងទៅតទៅគឺចេះតែមានការត្រុតត្រោមទៅថមថយទៅនៃកុសលធម៌គុណធម៌ក្នុងពុទ្ធសាសនាប៉ុន្តែម្តេចម្ដាពេលនេះនៅជួយយឹកយងក្នុងសម័យយើងនេះចាណាជួយគ្រប់គ្រងលើកតម្កើងនៅព្រះពុទ្ធសាសនាគឺថាឲ្យបានស្រស់គ្នាទាំងអស់គ្នាទាំងក្រហមទាំងបព្វជិតប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទនឹងអញ្ចឹងទេណាព្រមព្រៀងគ្នាកុំឲ្យមានការឆ្លោះវិវាទទាស់ទែងគ្នាទេណាគឺថាមានការប្រព្រឹត្តទៅដើម្បីលើកឡើងនូវគុណតម្លៃនៃព្រះពុទ្ធសាសនាយើងនេះហើយខំសិក្សានៅព្រះបរិយត្តិធម៌និងព្យាយាមប្រព្រឹត្តបរិបត្តិតាមព្រះធម៌ណាទេណាដោយចិត្តធម៌បច្ចនានឹងជួយជ្រោមជ្រែងឲ្យត្រូវគ្នាក្នុងការប្រព្រឹត្តបរិបត្តិទាំងកុំឲ្យមានការវិវាទទាស់ទែងគ្នាគឺយើងស្ទៀងស្ទាត់នឹងធម៌អាបត្រៃបីដកអដ្ឋកថានឹងឲ្យបានស្របគ្នាហើយប្រព្រឹត្តបរិបត្តិក្នុងជីវិតប្រចាំថ្ងៃនឹងឯងរងាប់នៅសេចក្តីប្រកាន់សេចក្តីគួងហែងក្នុងបញ្ញខណ្ឌហ្នឹងទេណាទើបបានរួចផុតចាកទុកអញ្ចឹងព្រះនិព្វានគឺអត់មានខណ្ឌដែលជាបរមសុខដូច្នេះយើងមានធម៌ប្រណិប័តដើម្បីមិនហួងហែងបញ្ញខណ្ឌនឹងឯងទើបប្រព្រឹត្តទៅដើម្បីព្រះនិព្វានអញ្ចឹងសូមលោកបងបានជ្រាបទេណាបញ្ហាទាំង16ខនៃសបិនហ្នឹងគឺចាប់ត្រឹមប៉ុណ្ណឹងទេណាបាទសាធុបាទបែបអញ្ចឹងដោយពេលវេលាមានកំណត់បទសន្ទនាធរប្រកាសអំណាចខ្ញុំបាទជាមួយលោកគ្រូធម្មាចារ្យបុត្រស្វងនីពេលនេះសន្មតថាចប់តែប៉ុណ្ណឹង